មួយអំពើអាក្រក់អត់ណាញោមណែណែអត់ណាកើតមកអង្គេដែររស់តែមួយអំពើអាក្រក់អត់ណាកាលណារស់ជាមួយអំពើអាក្រក់នេះហើយដែលលោកថាទោះបីនៅរស់ដូចស្លាប់ចឹងមួយថ្ងៃមួយថ្ងៃងាប់តែគេដាក់ទំនៀមងាប់ប៉ិនអត់តន់ងាប់ទេបើគេដាក់ទំនៀមលោកអីចុះអត់ងាប់ទេណោះថ្ងៃណាបើវាងាប់ហ៎ហើយណែញោមពេលខ្លះគេរុញ Facebook មកគេរុញទៅគេឃើញគេបានអីងាប់អត់ងាប់ឃើញទេម៉ាក់ម៉ាក់នេះគេហៅថាទោះបីជារស់ដូចស្លាប់មែនទេញោមហើយសបោដែរសបោអេសបោដែរតាសបោណាក៏ប៉ុន្តែម៉ាក់ដែលស្លាប់ហើយដូចនៅរស់រាល់ពាក្យពេចន៍រាល់ទង្វើរាល់ពាក្យស្លោកដែលគាត់ខំបកើតខំផលិតខំរោនឹកខំចាទុកទោះបីបាត់បង់ជីវិតរាប់ឆ្នាំទៅហើយនៅតែគេលើកពាក្យហ្នឹងយកមកបរិយាយមែនទេញោមតោះញាតិញោមស្គាល់ព្រះបាទជ័យវរ្ម័នទី7ដែរស្គាល់ដែរអាត្មាក៏អត់ស្គាល់អត់ស្គាល់ប៉ុន្តែសួរដែរបើគេនិយាយញោមធ្លាប់លើដែរធ្លាប់ហើយបើគេដែរព្រះបាទជ័យវរ្ម័នទី7ហ្នឹងជាស្ដេចរបស់ស្រុកសៀមញោមបំខំលើហីស្ដេចអញតើមែនទេញោមចង់សួរមិនបាននៅតែតាំងពីសតវត្សទីប្រមាណដឹកតែយូរហើយចង់1000ឆ្នាំហើយញោមមែនទេតើដូចតែនៅតែក្នុងដល់លោតគ្រប់សាលាហៀងដាក់តាជ័យវរ្ម័នទី7ឃើញទេញាតិញោមហើយលោកមានគោលនយោបាយរបស់លោកល្អស្ដាប់ហ្មាលើកនឹងឲ្យញោមស្ដាប់តិចព្រោះហ៎អញ្ចឹងបាទថា1ម៉ោងទេមិនអស់ទេធចាំមើលថ្ងៃណាញោមចម្រើនបជន76ចូល77មុនមកទៀតមកបញ្ញាញោមស្ដាប់ដំបងថាម៉ោង3តែមុនដល់ប៉ុណ្្នឹងទេប្រាប់ញោមចាស់ប៉ុណ្ណេះហើយថា3បែបមិនដល់ទេមែន4ព្រោះតាមមុននៅកុដិលេខ7វត្តពតុមវាលឿនណាស់ញោមតែឥឡូវទៅនៅស្រុកស្រែនោះអីស្រុកស្រែហើយផ្លូវក៏មិនសូវល្អទៀតចឹងដាក់ម៉ោង4ដល់មែនបើសុខសบายទេញោមចាងែបើមាននឹកលោកប៉ាឡោឯងនឹកដែរបើហ្នឹងហើយព្រោះតែនឹកហើយបាននិមន្តលោកឯងមកពេលខ្លះទៅលោកយាយលោកតាចេះធ្វើចេះប្រើFacebook អីប្រើទូរស័ព្ទទំនើបអីចឹងទៅគាត់ស្ដាប់បានតាមអ៊ីនធឺណិតណាញោមហ្នឹងហើយឃើញមុខជួនកកដាបើដល់ពេលញោមដែលអត់ចេះប្រើចេះបាត់ចូលលោកប៉ាឡោនឹងងាប់ទៅឯណាបាត់ទៅមិនដែលលឺសោះឥឡូវអាតាមរត់យោបងមិនសូវលឺណែណែតែតែណាសក្ការប្រពន្ធនេះយ៉ាងម៉េចតែតាមពិតអត់ទេចេញពីម្ពិញទៅនៅសុកសែនោះនៅប្រាសាទនាងខ្មៅអឺប្រាសាទនាងខ្មៅហ្នឹងនៅជិតភ្នំជីសូខេត្តតាកែវបើ
គេឆ្លាប់ទៅចេញពីស្រែទៅនៅក្រុងឯងនេះចេញពីក្រុងទៅនៅស្រែអើបំអីឯងទៅនៅនោះក៏សบายនៅនេះក៏សบายឲ្យតែមានក្រែទេអើតែណាមករយៈពេលកន្លងមកហ្នឹងហើយតែអាពីតធោអាហោសេវះជាកេះអើអញ្ចឹងទៅទេសនាបានឆ្ងាយក៏ផ្អាកមករយៈបានឥឡូវនេះទេសបានប៉ុន្តែបានលម្អលមងផ្លូវអីដែរទេបើថាផ្លូវឆ្ងាយឆ្ងាយខែផ្សេងផ្សេងដូចមុនគឺសុំប្រាប់ថាអត់បានទៅទេចឹងណាញោមឥឡូវនេះកុំឲ្យខាតម៉ោងស្មាចាប់ផ្ដើមទេសនាតែម្ដងញាតញោមអញ្ជើញមកនេះបំណងញោមសិតតែចង់ស្ដាប់លោកទេចឹងហីញោមមើលសុំសួរញោមមើលញោមណាអត់ចង់ស្ដាប់លោកទេលើកដៃមើលអូចឹងចង់ទាំងអស់ហ៎អញ្ចឹងបានន័យថាបំណងរបស់ញោមចង់ស្ដាប់លោកទេទាំងអស់គ្នាមែនទេញោមណាតើហើយបើញោមចង់ស្ដាប់លោកទេស្មើជឿថាលោកនឹងទេព្រោះមកស្មើធានាជឿជាក់ថាឲ្យតែញោមចង់ស្ដាប់ប្រកាសជាធរនឹងទេព្រោះមកប៉ុន្តែបើមិនចង់ស្ដាប់ទេទេអាមិនក៏អត់ព្រោះដែរមែនទេញោមណោះមនុស្សបើចង់រៀនទោះបីតក្តាសសេរដីសក៏គុំឲ្យខ្លាយបណ្ឌិតបានខ្លះតែបើមនុស្សខ្ជិលរៀនហើយយកទៅដាក់សាលាមួយឆ្នាំបង10000ដុល្លារក៏គង់ទៅល្ងង់ដែរណាញោមណោះបាទដូចគ្នាអញ្ចឹងព្រះបរមសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់សម្ដែងពធនៅក្រុងសាវត្ថីមានបុគ្គល4ពួកស្ដាប់ព្រះអង្គទេសកាលនោះអាការៈផ្លែកផ្លែកគ្នាពុទ្ធបរិស័ទមកក្រុងគាត់ស្ដាប់ទៅចេះតែដេកចេះតែងុយងក់អញ្ចឹងណាញោមងក់ងុយអញ្ចឹងមកក្រុមទៀតស្ដាប់ទៅចេះតើបេះបោតនេះបេះបោតនោះមកក្រុមទៀតស្ដាប់ទៅចេះតើគុះវាសដីលេងនឹងថៃមកក្រុមទៀតស្ដាប់ទៅងុយមើលលើមេឯឯមកក្រុមទៀតស្ដាប់ធေါ်ដោយសบายចិត្តដោយយកចិត្តទុកដាក់លោកចប់បឋមវិសេសទេសនាព្រះអានន្ទជាពុទ្ធបថាករបស់ព្រះបរមសម្ពុទ្ធក៏លើកជាបញ្ហាសួរដល់ព្រះអង្គណែបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គជាបុគ្គលឯកនៅលើលោកតកាលណាសំដែងធម៌ហើយសត្វលោកតិចណាស់ដែលមិនបានមគ្គបានផលចុះព្រះអង្គហើយពីយុគនេះទេសនាព្រះអង្គសម្ដែងមិនក៏មានមនុស្សខ្លះងក់មនុស្សខ្លះទៅគោះវាសដីលេងមនុស្សខ្លះក៏ដៃមិនស្ងៀមឯបោតនេះបោតនោះហើយអ្នកខ្លះទៀតចេះតែងើយមើលទៅលើមេឃអ្នកខ្លះទៀតនឹងស្ដាប់ដោយយកចិត្តទុកដាក់ផន្តេភកវីបបិទ្ធព្រះដ៏មានពភៈដល់ចម្រើនតើហេតុអ្វីបានជាមនុស្សទាំងអស់នោះមានអរិយាប័ត្រខុសៗគ្នានឹងព្រះអនន្តសួរញាតិអើយ
ញាតិញោមហ្នឹងអានន្ទសួរព្រះញោមណាបើអានន្ទសួរព្រះព្រះឆ្លើយប្រាវប៉ិនតែជាង2000ឆ្នាំហើយកាលនោះនោះប៉ិនដល់ពេលវិច័យដន់ទៅសាវកព្រះអង្គសម័យនេះចេះធរនឹងដែរលើកមកទេឥឡូវដូចទេថ្មីថ្មីចឹងព្រះដំណាមពុភាព្រះអង្គត្រាស់ថាមនាលអនន្តធម្មតាសត្វលោកមិនអាចចិត្តនឹងគំនិតកាយយល់ដូចគ្នាឡើយឃើញទេញាតិញោមញាតិញោមឃើញទេឃើញទេចាប់ដើមដល់កន្លែងព្រោះហ่ะលើញោមលើកៅអីហ៎ចាប់ដើមដល់កន្លែងព្រោះហ่ะបើសត្វលោកមិនអាចចិត្តដូចគ្នាឡើយបុគ្គលដែលស្ដាប់ធម៌ចេះតែងងុយចេះតែចង់ដេកចេះតែស្ងាមនឹងបុគ្គលនឹងឯងអតីតជាតិនឹងគឺធ្លាប់កើតជាពស់ថ្លាន់ងុយយេដេករហូតចឹងមិនទាន់អស់ជាតិដល់មកមនុស្សវិញចេះនៅជាប់អាសារធាតអងុយហ្នឹងណាញោមចឹងញោមណាអាសាស្ងាមហ្នឹងបែរមិនទាន់អស់ជាតិដែរមែនទេញោមចាក់ងែក្រោមអឺមកក្រុមទៀតស្ដាប់ទៅចេះតែមិនសុខដៃចេះតែកេះនេះកេះនោះបោកនេះបោកនោះមែនតែញោមឯងលោកទេខ្លះអាត្មាទេក្រែពីជាមួយខ្សែមេក្រូទីងមកអស់ដឹងទីងទៅអីចាដល់ពេលអេបាំងទៅចប់មកក្បែរលោកខ្សែមេក្រូមេក្រូកើមុខលោកតើអ្នកអំភ្លីទាញអាដូចនោះមកខ្លាញ់មកទាំងអំភ្លីកាយវិការណែអ្នកស្ដាប់ខ្លះចឹងដែរនៅមិនស្ងៀមតែចាប់ផ្ដើមទេគឺចាប់ផ្ដើមអាបេះនេះបេះនោះតាមស្រួលព្រួយកទេលខ្ទេចបើមនាលអនន្តបុគ្គលបែបនេះគ្រាន់តែធ្លាប់កើតជាសត្វស្វានឹង500ជាតិទៅហើយតែមិនទាន់អស់ជាតិស្វាបាននៅលពឹសចឹងថាមិនហ៊ានថាអីញោមទេប៉ុន្តែនេះពុទ្ធសំដែងមែនទេលោកចាណោះនឹងមិនថាអីញោមទេបើតែញោមណាលពឹសមានស្វានេះថាតាមព្រះសុទ្ធនេះមែនទេញោមណោះមានអាចារ្យជាស័ក្តិសិទ្ធិមែនទេលោកចាព្រោះយើងដូចប្តីឲ្យប្រពន្ធចឹងមុននឹងប្រពន្ធមកប្តីបើកផ្លូវមុនណាមុនណាស់ណាសោតធោសោតអីអស់បានហៅម៉ាក់វាឡើងគេបើអញ្ចឹងអាចារ្យឲ្យលោកដូចប្តីឲ្យប្រពន្ធចឹងដូចខែកឋិនដល់អញ្ចឹងលោកចាំប្រសានៅវត្តមានមាត់មានកទេព្រោះលោកជាប្រពន្ធអ្នកຕົកអ្នកដាក់គេបើកដៃឲ្យទៅប្តីគេណារអញ្ចឹងអាចារ្យអោះលោកយាយលោកតាអើយកឋិនវត្តយើងឯនេះឯនោះណាលោកវត្តយើងប៉ណេះប៉ណោះត្រូវការត្រៃចពោប៉ណេះប៉ណោះមិនចឹងឯញោមគ្រាប់លើចឹងដែរដូចគ្នាអញ្ចឹងអញ្ចឹងបើអាចារ្យថាអូខេហើយអាត្មាទេទៀតដែរអញ្ចឹងអ្នកដែលលពឹសដៃហ្នឹងគឺធ្លាប់មានធាតពីមុនមកស្វាអញ្ចឹងបើលពឹសកូនចៅញោមខ្លះហ្នឹងអូចាប់បានទេអាហ្នឹងមិនទាន់អស់ជាតិស្វាទេលពឹសហ่าណាស់ញោមណាស់មួយទៀតស្ដាប់ទៅចេះតែយកដៃយកតែគូសដៃចឹងទៅនឹងពុទ្ធលោកថាធ្លាប់កើតជាចិនលេនញ៉ាំមិនទាន់អស់ជាតិដៃណោះច្រឡាញ់តែដៃ
ហើយដល់សម័យនេះញោមម៉ាអ្នកឆ្លាញ់ដីនោះឆ្លាញ់ចောက်ងោចែកលេងដែរនំដល់ឡើងមកការ៉េប៉ណ្ណេះមកការ៉េប៉ណ្ណោះយូរយុគដេកសម័យតាដីណាញោមណាណាស់ហើយសម័យអើយសម័យហើយចាប់ដើមគោះធំហ៎អីចកាល2001 2002អញឆាប់លក់ពេកបើຕົកឲ្យដល់19នេះចាំលក់អញគ្រប់ទឹកហ្មងមែនទេញោមណាហ្នឹងហើយអសិលចលេនទេមិនដឹងបើចាំមួយទៀតនោះតែស្ដាប់ទៅចិត្តតែងើយមើលលើមេឃថាចេះតែមើលអាកាសធាតុហ្នឹងពួកខាងហោរាគេអ្នកទុះអ្នកទាយគេមើលផ្កាយអណាកាយដុះបតុយអណាកាយបដាកូនមន់អណាកាយកពើអណាកាយចោអញ្ចឹងទេសអីទេសសំខាន់មើលផ្កាយសិននឹងសើប្រភេទអ្នកហោរាឃើញទេញោមមនាលអណន្តបុគ្គលដែលស្ដាប់ធម៌ដោយយកចិត្តទុកដាក់ដោយពេញចិត្តក្នុងការស្ដាប់ធម៌គឺជាតួអង្គរបស់បណ្ឌិតមិនតាន់អស់ជាតិឃើញទេញាតិញោមញោមអីចឹងអាត្មាសរុបមកវិញថាញោមមកមិញនេះសិតតែចង់ស្ដាប់ធម៌មែនទេញោមចឹងបើស្ដាប់តែចង់ស្ដាប់សិតតែតួអង្គបណ្ឌិតដែរព្រោះមានបំណងចង់ស្ដាប់អត់មានទៅមើលផ្កាយដោះកន្ទុយទេអត់មានទៅគូសវាដីទេគឺបំណងចង់ស្ដាប់ហើយបើចង់ស្ដាប់ទេព្រោះមកហើយបើអត់ចង់ស្ដាប់ទេកុំថាលោកប៉ាឡោអើប៉ាឡោមកទៀតក៏អត់ព្រោះដែរណាញោមណាចឹងឥឡូវវិលមកវិញរឿងចម្រើនបជនណែលោកយាយលោកយាយសាន់សួនណែញោមណាសាន់សួនក៏75ចូល76កូនចៅគេធ្វើជូនឲ្យដល់លោកតាទៅអស់5ឆ្នាំទៅហើយលោកតរិនឥឡូវ76ឆ្នាំថ្មីហើយញោមសក់កំអោយមានខ្មៅមកទៅសៃសតងអស់រមងាយបានទេប្រភេទនេះណែញោមបាទអាមាគិតដូចញោមអញ្ចឹងបើចាស់ទៅជ្រុលអសទាំងអស់អត់ខ្ចីលៀតតាមសក់នេះបាទស្អាតអញ្ចឹងមកមែនទេញោមដល់76ចម្រើនបជនគឺជាការចម្រើនទៅដោយអាយុអាយុមួយនេះបើមិនចម្រើនក៏គង់តែច្រើនដែរគង់តែកើនដែរមិនធ្វើបងក៏គង់មកកើនដែរមែនទេញោមមែនមែនញោមឥឡូវអត់ធ្វើបន់ច្រើនអត់អាយុច្រើនឥឡូវសាញោមញោមសួនហ្នឹងហ่ะ75ចូល76ចុះបើអត់ធ្វើបន់76អត់76ចុះឆ្នាំក្រោយអត់ធ្វើបន់76អត់អត់ទេ77វាអត់នៅ76ដែរសោះអញ្ចឹងគ្រប់ញោមទាំងអស់ទាំងញោមចាស់ញោមក្មេងញោមប្រុសញោមស្រីញោមយាយហើយនឹងញោមតាទាំងអស់គ្នាណាញោមអាយុទៅមុខអញ្ចឹងទៅរហូតអញ្ចឹងអត់ប្រមាណណាស់ទេថ្ងៃលិចទេឥឡូវហើយយប់ទេឥឡូវហើយតាលិចដេកដេកឯងប្រើភ្លឺទេឥឡូវហើយភ្លឺចេះឡើងចុះឡើងដឹងធ្វើកាយផងថ្ងៃត្រង់ទេឥឡូវហើយហើយតាត្រង់ហើយបាយមិនទាន់ស្រួលខ្លួនហ្នឹងយប់ទេឥឡូវហើយអញ្ចឹងយប់ហើយថ្ងៃនេះលឿនបំផុតសម្រាប់យើងមែនទេញោមណាណាញោមណាលឿនណាស់បើទៅហើយដឹងទៅដល់ណាទេទៅហើយឥឡូវ76ជាពេលវេលាឱកាសមួយថាបើគិតពីថ្ងៃវាស្មើនឹងម៉ោងថ
មកនឹងហើយខ្ញុំម៉ោង4ជាង5អីហ្នឹងគឺថាវាចិត្តលិចទៅហើយមែនទេខ្ញុំណោះទៅហើយអញ្ចឹងការចម្រើនប្រជុំថ្ងៃនេះចង់ដាស់សតិអារម្មណ៍ញោមថាគ្មានធម៌ព្រះណាមមកសុខឲ្យយើងអាយុវែងទេលើកឯងញោមនេះមកមកប្រាប់រឿងហ្នឹងទេតាមពិតទៅមកប្រាប់រឿងហ្នឹងថាធម៌ព្រះច្រើនណាស់សួរតែព្រះអាចារ្យទៅដឹងហើយគ្មានធម៌ណាសុខឲ្យអាយុវែងទេអត់មានទេស្ដាប់ធម៌សុខណោះជាយន្តោពុទ្ធិយាមូលេសក្ខានំដឹងប្រែថាម៉េចហើយយើងប្រណមអញអាយុវែងអត់មានធោប្រាប់អាយុវែងទេហើយបើធោមួយទៀតធោអនិច្ចាបន់ទៅឆាប់ងាប់ហ្មងហ្នឹងមែនទេលោកចាស់អនិច្ចាវត្តសង្ខារោបត្តវយៈធម្មនោបច្ចិត្វានិរុច្ឆន្តតេសង្វោបស្សមោសុខោសង្ខារធោទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងវិនិច្ឆ័យទៅវិញឃើញទេលោត្រាណាតែរលត់នៅសង្ខារនោះហើយទើបបានសុខបើអត់រលត់នៅនឹងຕົករហូតនឹងចង់បានតែអញ្ចឹងណាញោមគ្រប់ធម៌ទាំងអស់សោតសិតពិចារណាអត់មានធម៌អាយុវែងទេហើយមិនអាចទៅសុំពីគេឲ្យបានអាយុវែងទេប្រហែលពេតគេល្បីតពេតប្រកែគង់តពេតនឹងគាត់ស្លាប់មែនទេញោមព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលលើលោកគង់តែព្រះអង្គបរិណពានចុះយើងគ្រប់គ្នានឹងគ្មាននរណាលោយជាងនរណាទេមែនទេញោមអញ្ចឹងគ្រាន់តែបើវិវត្តមួយឆ្នាំទៅមួយឆ្នាំគឺជារឿងដែលយើងត្រូវភ័យហើយនឹងត្រូវព្រួយចំណើនប្រជជនហ្នឹងបើវិវត្តទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំគឺជាវ័យដែលយើងត្រូវភ័យហើយវ័យដែលយើងត្រូវព្រួយចាំមិនដូចខ្លួនឯងមកថាឲ្យភ័យឲ្យព្រួយទៅវិញថាអត់មានសុបាយទេមានតែភ័យឲ្យព្រួយវាមិនដឹងងាប់ឆ្នាំណាណាញោមណាតែបើក្មេងបើ15វាចូល16វាចេះតែញឹម16ចូល17វាចេះតែញឹម17មក13វាចេះតែសុបាយព្រោះវាចិត្តកន្លោះវាចិត្តកំងទៅហើយចាស់ទៅបន្តិចតិចធំតិចតិចវាសុបាយណែបើធ្លាក់ដល់សានជៀនដោយអាត្មាអញ្ចឹងចាប់ផ្ដើមអាយ៉ាស់ទៅហ៎បុកណាគ្នាគេការប្រពន្ធអស់អាយ៉ាស់ឯងនេះមិនដែរខូចកេះខូចអីអស់ដែរមិនដែរអានោះឧទាហរណ៍ណាញោមចេះតើអត់មានវ័យហ្នឹងអត់មានរឿងសុបាយគ្មាននៅរឿងត្រេកអរជាមួយអាយុហ្នឹងទេគឺជារឿងត្រូវព្រួយហើយនឹងត្រូវបារម្ភអញ្ចឹងហើយបានព្រះបរមសម្ពុទ្ធព្រះអង្គត្រាស់ថាបុគ្គលរស់នៅជាមួយសេចក្តីមិនប្រមាទទោះបីជាស្លាប់ដូចនៅរស់បុគ្គលដែលរស់ដោយសេចក្តីមិនប្រដោយសេចក្តីប្រមាទទោះបីរស់ដោយស្លាប់ព្រោះធរហ្នឹងណាញោមព្រោះណាតាមតែព្រោះអត់ចង់ទេឲ្យចប់ទេទុកថ្ងៃក្រោយទៀតព្រោះណាធរនេះបើចិត្តប្រមាទហ្នឹងអាម៉េចប្រមាទនេះសរុបមកវិញគឺជាមេនៃធរទាំងឡាយទាំងពូព្រះបរមសម្ពុទ្ធជាសាស្ត្រាចារ្យនៃលោកមុននឹងព្រះអង្គបរិណិព្វានព្រះអង្គទ្រង់បានត្រាស់ជាពាក្យចុងក្រោយហៅថាបច្ឆមវចនៈបើចុងក្រោយបំផុតថាអបមាទេនៈសម្បាទេខៈឃើញទេញោម
អបមត្តេនៈសម្បត្តេថាអ្នកទាំងឡាយចូលរក្សាសេចក្តីមិនប្រមាទនេះឲ្យរឿយរួយចោះឃើញទេញាតិញោមញោមអីញាតិញោមឃើញទេរក្សាមិនប្រមាទហ្នឹងឲ្យរឿយរួយចោះហើយដល់ប្រពុតវិការលោកថាមិនប្រមាទទោះបីនៅទោះបីស្លាប់ដោយរស់អ្នកប្រមាទទោះបីរស់ដោយស្លាប់ប្រមាទប្រមាទនៅក្នុងន័យនេះសរសេរបាន2ប្រមាទបជើងរប្រមាទមស្រអាដាក់តនឹងប្រមាទមួយបែបមួយទៀតមស្រអាដាក់ធប្រមាទមួយបែបប្រមាទ2នៃ2ខុសគ្នាឃើញទេញោមសរសេរខុសគ្នាសំនៀងដូចគ្នាអត្តន័យខុសគ្នាឃើញទេញោមសរសេរដូចខុសគ្នាប៉ុន្តែសំនៀងប្រមាទដូចគ្នាមែនទេញោមណាអញ្ចឹងបើប្រមាទមោស្រអាដាក់ធប្រែជាភាសាខ្មែរថាមើងងាយអ្នកនិយាយឯងកុំប្រមាទខ្ញុំអាហ្នឹងប្រមាទហ៎អាហ្នឹងគេហៅប្រមាទហ៎មែនទេញោមអ្នកអាចារ្យឯងកុំចេះតែសើចចំអកឲ្យខ្ញុំណាអាចារ្យខ្ញុំនឹងវាសោតធំត្រូវព្រោះវាអត់ថ្មិញដូចអាចារ្យឯងអាហ្នឹងប្រមាទប្រមាទសើចចំអកមែនទេញោមដឹងណែអ្នកណាអ្នកកុំប្រមាទខ្ញុំណាទោះបីខ្ញុំនឹងវាចាស់ប៉ុណ្ណឹងក៏ពិតមែនតែក៏ខ្ញុំនឹងវាមានបេះដូងដែរកុំនិយាយឡើងមកមើលងាយខ្ញុំអាហ្នឹងប្រមាទលើកឯងញោមក្មេងអាយុតិចជាងចាស់វាស្ដីឲ្យចាស់អីយាយយេចាស់ហើយនៅល្ងងទៀតណែកុំប្រមាទចាស់ណាចៅអាហ្នឹងប្រមាទមកស្រអាដាក់ធយល់យល់យល់ម៉ានអ្នកញោមលើកៅអីយល់ទេយល់ហ្នឹងអាហ្នឹងប្រមាទមើលងាយណាញោមតែប្រមាទដែលពុទ្ធសំដាយនេះគឺមកស្រអាដាក់តតតនឹងបល័យថាតៈញោមតតៈណងែញោញែថខខខអូព្រោះណាបល័យព្រោះហ្នឹងញោមថ្ងៃណានេះនរគ្នាទៅបោះម្ដងទៅរៀនបល័យសបាយណានៅប្រាសាទនាងខ្មៅបើមួយលោកនេនសបាយហ៎ហើយដល់យើងមិនទិញតាកខកខងតបល័យថាកខកេខេងែឃើញទេចឆចឆញោតបល័យតែចាក់ឆាក់ជាក់ឆាក់ញាក់អូព្រោះនេះមកប្រម៉ូតឲ្យញោមចង់បួសហ្មងហ្នឹងអូចឹងដល់ពេលប្រមាទក្នុងន័យនេះគឺប្រមាទតេប្រមាទតេប្រែមកថាប្រហែសញោមយល់ពាក្យប្រហែសហ៎ពាក្យប្រហែសស្មើជាមួយពាក្យអីទៀតធ្វេសដល់ពេលយើងនិយាយថាកុំធ្វេសពេកស្ដាប់មិនបានដាក់ប្រហែសមួយទៀតណាកុំធ្វេសប្រហែសហ៎អញ្ចឹងបើយើងពាក្យថាប្រមាទធ្វេសប្រហែសមែនទេញោមណាណាញោមណាដល់ពាក្យថាមិនប្រមាទបានន័យថាមិនធ្វេសប្រហែសមែនមែនញោមចុះមិនបានពពុតលោកថាមិនប្រមាទស្លាប់ដូចរស់ប្រមាទរស់ដូចស្លាប់
នេះនៃនឹងទូលំទូលាយខ្ញុំបានន័យថាបើមិនធ្វើប្រហែសស្លាប់ទៅក៏ដូចរស់បើបុគ្គលធ្វើប្រហែសរស់នៅដូចស្លាប់ទៅជាអញ្ចឹងទៅវិញខ្ញុំមើលខ្ញុំឥឡូវអាត្មានិយាយពាក្យមួយទៀតថាចំណុចទី1ហ្នឹងចាំលើកឡើងថាបុគ្គលដែលមិនប្រមាថរស់ដូចស្លាប់អស្លាប់ដូចរស់បានន័យថាបុគ្គលហ្នឹងមិនប្រហែសញោមមិនប្រហែសរាល់អិរិយាបថនៃការរស់ទាំងញោមទាំងអាត្មាទាំងពុទ្ធបរិស័ទទាំងអស់បុគ្គលដែលមិនប្រហែសដូច្នេះមិនមែនមិនប្រហែសតែចំពោះខ្លួនយើងទេមិនប្រហែសគ្រប់ទ្រព្យសម្បត្តិរបស់ញាតិញោមទាំងអស់កាលណាពាក្យតែមិនប្រហែសចូលមកក្នុងខ្លួនយើងបានន័យថារបស់ទាំងឡាយប្រហែសជាមិនបាត់ទេមែនទេញោមណាចឹងបានបុរាណបណ្ឌិតជាន់ចាស់គាត់ថាប្រហែសបាត់តែបើប្រយ័ត្នគង់ចឹងបើប្រហែសបាត់មែនទេញោមណានេះនិយាយទ្របក្រៅខ្លួនដែលបុគ្គលមិនប្រហែសចឹងគង់ណាស្អីក៏គង់ដែរត្រាប់អីក៏គង់ដែរតែបើប្រហែសស្អីក៏អន្តរាយដែរមែនទេញោមណាបើមួយទៀតមិនប្រហែសខ្លួនយើងនឹងហ្មងខ្លួនយើងខ្លួនយើងនេះបើប្រហែសគឺវាតែងតែប្រហោងចាស់ចាស់ថាអញ្ចឹងប្រហែសប្រហោងអញ្ចឹងបើប្រហែសពុទ្ធដីកាលោកថាវ័យ3វ័យណាមួយបឋមវ័យមជ្ឈមវ័យបច្ឆមវ័យវ័យទាំង3នេះកុំឲ្យប្រហែសតើប្រហែសវ័យណាមួយអាចនឹងបាត់បង់ក្នុងវ័យណាយើងអត់ដឹងមែនទេញោមណាអញ្ចឹងបានន័យថាបុគ្គលរស់ជាមួយនឹងមិនប្រហែសហើយបុគ្គលរស់ដែលជាមួយដែរបុគ្គលមិនធ្វើប្រហែសគ្រប់អេរិយាបាត់ដូចម៉ែដែរចិត្ត5ហើយចូលចិត្ត6ក្នុងចិត្ត5មកចិត្ត6អត់ប្រហែសព្រោះអីរាល់ពេលរាល់វេលារស់នៅជាមួយអំពើល្អគ្រប់កាលមែនទេញោមណាគ្រប់កាលរស់ជាមួយអំពើល្អបំណាច់កើតមកជាមនុស្សកុំរស់ជាមួយអំពើអាក្រក់អត់ណាញោមមែនទេអត់ណាកើតមកអង្គេះដែររស់ជាមួយអំពើអាក្រក់អត់ណាកាលណារស់ជាមួយអំពើអាក្រក់នេះហើយដែលលោកថាទោះបីនៅរស់ដូចស្លាប់ចឹងមួយថ្ងៃមួយថ្ងៃងាប់ក៏គេដាក់ទំនៀមងាប់ប៉ិនអត់ទាន់ងាប់ទេបើគេដាក់ទំនៀមលោកអីចុះអត់ងាប់ទេណោះថ្ងៃណាបើវាងាប់ហ្នឹងហើយណាញោមពេលខ្លះគេហុញ Facebook មកគេហុញទៅគេឃើញគេបានឲ្យងាប់អត់ងាប់ឃើញទេម៉ាក់ម៉ាក់នេះគេហៅថាទោះបីជារស់ដូចស្លាប់មែនទេញោមហើយសបោដែរសបោហ៎សបោដែរតាសបោណាក៏ប៉ុន្តែម៉ាក់ដែលស្លាប់ហើយដូចនៅរស់រាល់ពាក្យពេចន៍រាល់ទង្វើរាល់ពាក្យស្លោកដែលគាត់ខំបកើតខំផលិតខំរោនឹកខំចាទុកទោះបីបាត់បង់ជីវិតរាប់ឆ្នាំទៅហើយនៅតែគេលើកពាក្យហ្នឹងយកមកបរិយាយមែនទេញោមណោះញាតិញោមស្គាល់ព្រះបាទជ័យវរ្ម័នទី7ដែរស្គាល់ដែរអាត្មាក៏អត់ស្គាល់អត់ស្គាល់ប៉ុន្តែសួរតែបើគេនិយាយញោមធ្លាប់លើដែរធ្លាប់
ហើយបើគេថាឯងប្របាទជ័យវរ្ម័នទី7ហ្នឹងជាស្ដេចរបស់ស្រុកសៀមញោមបំខំលុយស្ដេចអញតើមែនទេញោមចង់សួរមិនបាននៅតែតាំងពីសតវត្សទីប្រមាណដូចតែយូរហើយចង់1000ឆ្នាំហើយញោមមែនទេតើដូចតែនៅតែក្នុងដល់លោតគ្រប់សាលាហៀងដាក់តាជ័យវរ្ម័នទី7ឃើញទេញាតិញោមហើយលោកមានគោលនយោបាយរបស់លោកល្អស្ដាប់ហ្នឹងមកលើកហ្នឹងឲ្យញោមស្ដាប់តិចព្រោះហ្នឹងអញ្ចឹងបាទថាមួយម៉ោងទេមិនអស់ទេធរចាំមើលថ្ងៃណាញោមចម្រើនបញ្ជូន76ចូល77មុនមកទៀតមកហើយបើអញ្ចឹងឲ្យលោកញោមណែចំណែនគាត់ធ្វើបុណ្យដែរមុនទៀតមកទេប្រហើយហ្មងនេះប្រម៉ូសិនទៀតកាត់មានគោលនយោបាយបកកាត់8អ្នកញោមប្រកាសជាធ្លាប់លឺហើយអ្នករៀនធ្លាប់លឺហើយមួយយុទ្ធធម៌ទឹកអំរែកទី2ភ្នែកសັດខ្លែងទី3ចិត្តរាជសីទី4សំដីឥសូទី5ធ្ងោប្រអិនទី6សុបិនឋានសួគ៌ទី7ប្រាជ្ញាទន្សាយទី8សបាយសមោចកូនយោបាយបោះប្របាទជ័យវរ្ម័នទី7ហើយអាពាកហ្នឹងចាគ្រប់សាលារៀននោះកន្លែងណាក៏មានដែរឃើញចឹងប៉ះណាបើឃើញហើយមិនស្ដាប់ហើយមិនព្យាយាមពិចារណាសាក់សួរទេនៅតែប៉ុណ្ណាមិនដឹងស្អីទេអាយុទ្ធធរទឹកម្រែកហ្នឹងស្អីទេនៅតែប៉ុណ្ណាមែនទេញោមណោះហើយបើអាត្មាគោះមកបន្តិចញោមដឹងអូអាចឹងសោះហ្នឹងឯនេះញោមយុទ្ធធរទឹកអំរែកទឹកអំរែកនេះបើផ្អៀងញោមដៃប៉ុណ្ណាបើតាផ្អៀងប៉ុណ្ណេះទឹកហ្នឹងប្រកបជាកពុបហើយមែនទេញោមអញ្ចឹងបានន័យថាយុទ្ធធម៌របស់លោកគឺដូចទឹកម្រែកអញ្ចឹងអត់ផ្អៀងទេនៅស្មើអញ្ចឹងហ្មងអត់មានខាងនេះខ្លាំងខាងនេះខ្សោយទេអត់ទេតាផ្អៀងមិនបានទេបរាជ័យហើយមែនទេញោមណោះនឹងយុទ្ធធម៌ទឹកអំរែកញោមទី1ទៀតទី2ទៀតភ្នែកសັດខ្លែងនៃសត្វខ្លែងនេះសម្លឹងឆ្លុះឧទាហរណ៍សត្វខ្លែងវាអាចមកចឹកមកឆក់សត្វនៅក្នុងទឹកបាននៅក្នុងព្រៃបានវាហោះនៅលើមេឃនោះទេប៉ុន្តែមិនក៏វាខ្លាំងមែនភ្នែកវាក៏ប្រកែមែនវាមកឆាបតាមមួយផ្លែតវាបានអីស៊ីហ្មងអីចុះប្រកែណាភ្នែកសត្វខ្លែងណោះយ៉ាងណាមិញលោកអញ្ចឹងឯងមើលមុខញោមមើលឆ្លុះបានឯងមើលធ្លុះមើលមនុស្សធ្លុះមកគឺច្បាស់ហ្មងខូចដឹងខូចអាណាល្បិចដឹងល្បិចអាណាក្បត់ដឹងក្បត់មកលយហ่ะលយហ่ะណែនេះញោមណាហ្នឹងអធិប្បាយខ្លីៗហ៎ចាំមើលថ្ងៃណាមានពេលចម្រើនបុជនឆ្នាំក្រោយមកទៀតទេសប្រហើយឲ្យព្រោះទៀតដឹងតែចាទី4ចិត្តរាជសីចិត្តរាជសីជាស្ដេចសត្វតើជាស្ដេចសត្វនៅក្នុងចិត្តហ្នឹងបានន័យថាគ្មានណាដល់លោកទេជាស្ដេចសត្វក្នុងចិត្តហ្នឹងគឺបានឯធ្ងន់ណាស់បុរាណលោកថាចិត្តមិនដាច់ធ្វើស្ដេចអត់កើតមែនទេញោមណោះតែមិនមែនដាច់ទាំងអស់ទេតែចិត្តលោកជាចិត្តរាជសីលឺឯងញាតិញោមហើយរាជសីគឺថាមរឹកណាក៏ភ័យអព្រួយដែរមែនទេញោមណោះ
ហើយរាជសីនេះបើសិនជារាជសីដេកសំណប់សត្វមរិតហ្នឹងអត់បោសម្រុកឲ្យខ្លួនស៊ីទេណាញោមដូចគេថាសត្វមរិតរស់នៅពេះពេញព្រៃតែសត្វរាជសីដេកស្រមុកសត្វមរិតឯណាបោសម្រុកដើម្បីបញ្ចុកឲ្យខ្លួនស៊ីអត់ទេអញ្ចឹងរាជសីមិនមែនហាតែមាត់ចាំទេរាជសីលោកគឺមិនមែនចឹងទេលឺឯងញោមញាតិញោមណែលេងនឹងប្រមាណនាទីហ្នឹង33នាទីហើយប្រមាណណាអេវ៉ាំងទៀតហ្នឹងបើទី4សំដីឯសូតសំដីឯសូម៉ាត់ណាម៉ាត់ហ្នឹងឯងញោមសំដីឯសូហ្នឹងគឺថាម៉ាំងគឺម៉ាំងហ្មង10គឺ10មិនមែន10មកត្រឹម2ទេគឺម៉ាំងគឺម៉ាំងហ្មងថា3គឺត្រូវតែ3ហ្មងសំដីឯសូហ្នឹងអញ្ចឹងហ្មងអត់មានកលិបកលាប់អត់មានចេះអញ្ចោះទេអត់ទេបើអត់មានម្ដងលិចម្ដងកើតអត់ទេតើអេសូគឺតែថាម៉េចគឺអញ្ចឹងមកយល់ទេញាតិញោមយល់ទេចាំមើលតាមសាលារៀនទៀតទៅនេះស្មាដាក់បថាឲ្យញោមក៏បានជួយគិតគ្នាទេទី5ធ្ងោព្រះអិនញាតិញោមដែលលើព្រះអិនធ្ងោដែរហើយអ្នកអត់លឺមាត់ហ្នឹងបែរធ្លាប់លឺមិនបានជួយលឺមាត់គ្នាហីក្រែងលោលឺជួយចែកគ្នាចេះញាតិញោមដែរលឺប្រអិនធ្ងោហ៎អត់ទេអញ្ចឹងបានប្របាទជេរប្រមាណទី7លោកថាលោកគឺធ្ងោប្រអិនបានន័យថាមិនដែរធ្ងោទៅហត់ទេឃើញទេញាតិញោមដឹកនាំប្រទេសដឹកនាំធ្វើស្អីទាំងអស់មិនដែរលោកធ្ងោដាក់នរណាមួយទេអូយហត់ណាថ្ងៃនេះអស់កម្លាំងណាអត់ដែរចេះធ្ងោសោះអញ្ចឹងមកដល់ធ្ងោប្រអិនមិនដែរលឺប្រអិនធ្ងោអញ្ចឹងមកធ្ងោប្រអិនហ្មងបានដែរលឺសោះមែនទេញោមអញ្ចឹងលោកអត់ដែរធ្ងោអូការដឹកនាំនឹងវាហត់ណាស់ចេះអត់មែនទេប៉ុន្តែបើយើងមើលចំយាយខ្លះមួយយាវ៉ាធ្ងោលែងយាយមែនធ្ងោប្រអិនទេធ្ងោយាយនឹងហ្មងអូចុកចកេះណាអូចុកជើងណាបានណាមកគក់ឲ្យបន្តិចហ្នឹងមិនមែនធ្ងោប្រអិនទេធ្ងោយាយហ្នឹងបើតែបើធ្ងោប្រអិនគឺថាអត់ដែរលឺទេអញ្ចឹងការដឹកនាំអត់ដែរលឺថាធ្ងោថាលំបាកថាយ៉ាងណាទេហ្នឹងសម្បាតជាប្រមាណទី7ហ្នឹងញោមឮដែរឮដែរដល់មួយទៀតទី6គឺសុបិនឋានសួគ៌ពាក្យថាសបិនមិនអាចคลายជាការពិតទេសបិននោះប៉ុន្តែអាចចាក់កទុយលេខត្រូវម្ដងម្កាលមិនពិតទេប៉ុន្តែចាក់កទុយលេខត្រូវម្ដងម្កាលប៉ុន្តែឲ្យត្រូវហងៃត្រូវទេអត់ទេប៉ុន្តែអាចត្រូវម្ដងម្កាលមែនទេញោមណាបើតាទៅសត់ឃើញក្ដាមហើយគឺដឹងតែសាមហើយហើយបើសត្វឃើញតប៉ែដឹងតសែហើយហើយបើតឃើញប៉ោតគឺប្រកាសជាប៉ែតហើយបើប៉ោតនៅក្បែរពីងអាហ្នឹងប៉ែពីហើយអាហ្នឹងបើយកសត្វគេកាត់អញ្ចឹងប៉ុន្តែវាមិនសូវត្រូវទេប៉ុន្តែវាអាចត្រូវខ្លះមែនទេញោមណោះណាញោមណោះនេះស្មាននិយាយតែអ្នកចាក់ទៅលេខតាបើចាំបើសិនជាយើងគិតថាចោះហេតុអីលោកសុបិនឋានសួគ៌បានន័យថាការសុបិនរបស់លោកចង់ឲ្យអាណាចក្ររបស់លោកដូចឋានសួគ៌អញ្ចឹងដូចជាអាណាចក្រអង្គររបស់លោកដូចឋានសួគ៌អញ្ចឹងលោកចង់ឲ្យអញ្ចឹងណាញោមឋានសួគ៌យើងអត់ដែរឃើញទេ
ប៉ុនយើងដឹងថាឋានសួគ៌គឺជាកន្លែងដែលល្អអញ្ចេះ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 បរិបូរដោយរបស់ទឹកអញ្ចេះអញ្ចេះអញ្ចឹងហើយបានលោកទៅជាឌីហ្សាញប្រាសាទទាំងឡាយឲ្យដូចជាការសម្បិនឋានសួគ៌របស់លោកឃើញទេញាតិញោមញោមទៅដល់ប្រាសាទញោមត្រូវសិក្សាយល់ឲ្យដឹងថាតើគេធ្វើដើម្បីស្អីហើយហេតុអីហើយរឿងរ៉ាវអីអានឹងបានដឹងថាតើសបិនឋានសួគ៌របស់លោកជាសបិនរបៀបណាណាញោមណោះអញ្ចឹងសបិនឋានសួគ៌របស់លោករហូតជិត1000ឆ្នាំមកដល់ពេលនេះកូនចៅរបស់លោកជំនាន់ក្រោយនៅតែចាយលុយរបស់លោកអត់ដែរមែនទេញាតិញោមអញ្ចឹងប្រាសាទទាំងឡាយអ្នកចូលមើលសិតតែអស់លុយទាំងអស់ពួកបរទេសមែនទេញោមណោះចឹងបានន័យថាសបិនឋានសួគ៌របស់លោកមិនពិតទេប៉ុន្តែខ្ល้ายជាការពិតបានខ្លះមែនទេញោមណារហូតដល់ដុំថ្មទាំងឡាយណាធ្វើដូចថាធ្វើអត់ដូចទេចឹងបើធ្វើអត់ដូចសបិនរបស់លោកអាចខ្ល้ายជាការពិតខ្លះចឹងលោកគឺមានក្តីសបិនរបស់លោកគឺសបិនឋានសួគ៌ឮអីញោមចំណុចទី7ប្រាជ្ញាទុនសាយទុនសាយឆ្លាតឯល្ងងចុះដើកល្ងងឲ្យឆ្លាតមិនដឹងទេស្មានមិនដឹងបើសួរមិនសាយតាចុះទុនសាយឲ្យខ្លាមួយណាឆ្លាតជាងខ្លាឲ្យទុនសាយមួយណាឆ្លាតជាងប្រកាសជាទុនសាយបើទុនសាយល្ងងមិនមែនបោកខ្លាឯងឲ្យអាម៉ៅតិចហ្នឹងទេអាស័យពងតាគៀតគ្នាវាលឺសុំងឹកងកងឹកងកងឹកងកខ្លាគេថាបងសាយធ្វើអីនឹងលឺព្រោះម៉េចហីធ្វើអីម៉េចបងខ្លាឯងសាកយកកន្ទុយដាក់ឡើងហ្នឹងមើលលឺព្រោះណាខ្ញុំដាក់កន្ទុយហ្នឹងតាព្រោះខ្លាយកដាក់គៀបអាហ្នឹងស្រែកចង់ងាប់តតាសមុខអមាលកុលថ្នោតរុសុកធុបអ៊ូអ៊ូកធុបអ៊ូអ៊ូកធុបអ៊ូអ៊ូស្មានសាយលេងភ្លេងខ្លាទៅសួរទៀតស្អីនោះលឺព្រោះម៉េចអាហ្នឹងតកាលណាយើងដាក់មុខទៅក្នុងហ្នឹងទៅលឺព្រោះណាមានណាខ្លាដាក់ទៅតិចឲ្យលើហើមុខឲ្យលីងកធុបអ៊ូអ៊ូចាញ់បោកច្រើនដងណាមែនទេញោមអញ្ចឹងទុនសាយនេះដូចជាទុនសាយព្រះពោធិសត្វហៅថាបណ្ឌិតទុនសាយឬហៅសុភាទុនសាយឆ្លាតមែនទេញោមអញ្ចឹងប្រាជ្ញាលោកវៃឆ្លាតណាឆ្លាតមែនតើឆ្លាតបើមិនឆ្លាតមិនដល់ប៉ុណ្្នឹងទេមែនទេញាតិញោមឆ្លាតហើយអីទី8គឺសបាយស្រមោចញាតិញោមស្គាល់ស្រមោចទេស្គាល់ស្រមោចវាតូចតូចអញ្ចឹងមែនទេញោមណោះហើយបើវាសបាយវាមកសបាយតែម្នាក់វាក៏វាមានគ្នាច្រើនណាស់អូច្រើនណាស់បើសិនតែមានអីស៊ីវិញចាំមើលវាអូសឲ្យលីងមកតាំងកោមកដើមសោះវាអូសគ្នាអូសសុបាយអូហើយចាំមើលអាអូសទៅមុខហើយនៅមានអាក្រោយអូសជូនអាចុងកោទៅទៀតអីអូសសុបាយសុបាយម្លេះយ៉ាងណាមិញសុបាយបោះប្របាទជ័យប្រមាណទី7មិនមែនសុបាយតែម្នាក់លោកទេលោកអត់សុបាយម្នាក់ឯងទេគឺសុបាយមហានគរមែនទេញាតិញោមកើតຕົកទាំងអស់បើសុបាយសុបាយទាំងអស់នឹងជាគោលដៅគោលនយោបាយរបស់លោកអញ្ចឹងគឺយុទ្ធធរទឹកអមរែកភ្នែកសัตว์ខ្លែងចិត្តរាជសីសម្ដីយេសូធ្ងោប៉ិនសបិនឋានសួរប្រាជ្ញាទុនសាយសបាយសមោចហេតុអីបានអាត្មាទេមកចូលដល់ត្រង់ហ្នឹងមកអំពីអាត្មានឹកឃើញពាក្យថាបុគ្គលមិនប្រមាទស្លាប់ទៅហាក់បីដូចនៅរស់យ៉ាងណាមិញដូចគ្នាអញ្ចឹងចិត្ត1000ឆ្នាំហើយពាក្យទាំងអស់នេះ
និងអេរិយាបថទាំងអស់នេះនិងអំពើល្អរបស់លោកទាំងឡាយនៅសល់ដក់ជាប់ក្នុងចិត្តយើងគ្រប់កលៈគ្រប់ទេសៈឮហ៎ញាតិញោមក្រោយមកទៀតយើងមើលសម្ដេចព្រះសង្ឃរាជជួនណាតម្ដងលោកសុគតយូហើយតាំងឆ្នាំ6ជាងនោះហ៎ញោមហ៎ក្មេងកើតជំនាន់ក្រោយនេះក៏នៅតែស្គាល់សម្ដេចជួនណាតដែរមែនទេញាតិញោមណាអាត្មាជួនកតដាគាត់ថាឈ្មោះតាដូចគ្នាទេប៉ុន្តែមិនមែនតាមួយគ្នាទេតែដល់ពេលលឺតាហីចុះតកូលឯងជួនដែរមកប៉ុន្តែវាមិនមែនចេះដូចលោកប៉ុន្តែគាត់ថាពេលមើលវចនានុក្រមនោះគាត់ថាដូចអស់ចាមកមនុស្សធម្មតាធ្វើរំដោកសោះញោមពាក្យតិចខ្មែរអីគឺថាកាប់ខ្លងឃ្លាអីគឺថាពន្យល់អស់អាលិងគ្មានសោះអាលិងអស់ដល់ពេលចូលទៅមើលទៅហ្នឹងតាកន្លែងស្មល់អត់ឃើញពន្យល់អាលិងហ្មងចឹងមិនបានអញ្ចឹងលោកកេងបានស័កអ្នកអសរសាសខ្មែរដែរតាចេះសម្ដេចជួនណាស់អ្នកអសរសាសខ្មែរដែរតាមិនបានបានយកលោកកេងបានស័កជាផ្លូវការមិនបានរត់កំណត់យកវចនានុក្រមសម្ដេចព្រះសង្ឃរាជជាផ្លូវការព្រោះអីមិនមែនលោកកេងបានស័កអត់ចេះទេចេះមិនមែនលោកកេងបានស័កពយលម្បាក់បានទាំងអស់តែពាក្យបាលីនិងសំស្ក្រឹតលោកកេងបានស័កពន្យល់អត់ត្រូវទេឃើញទេញាតិញោមញាតិញោមពាក្យដ៏ច្រើនបំផុតពីវចនានុក្រមសម្ដេចព្រះសង្ឃរាជគឺពន្យល់ទាំងពីពាក្យសំស្ក្រឹតពន្យល់ទាំងពីពាក្យបាលីចឹងបានទេបាលីសំស្ក្រឹតខ្មែរនៅនឹងទាំងអស់ក្នុងវចនានុក្រមចុចមកពន្យល់គ្មានសល់ឡើយឃើញទេញាតិញោមចឹងទោះបីលោកសុគតហាក់បីដូចនៅរស់មែនទេញាតិញោមណាហ្នឹងនិយាយនៅក្នុងស្រុកយើងផងចេះបើយើងនិយាយទៅក្រៅស្រុកទៅទៀតណោះនិយាយតាមសម័យព្រះណោះតាំងពីសម័យពុទ្ធកាលណោះព្រះអរហន្តទាំងឡាយប្រខៃណាស្របទាំងឡាយរឹតរឹងតែប្រសើរមហាប្រសើរដែលមិនអាចកណនីបានដែលរស់នៅជាមួយនឹងអំពើមិនប្រមាថមែនទេញាតិញោមអញ្ចឹងបានថ្មថាអាយុទៅមុខរហូតកុំប្រហែសណាកុំប្រមាថណាតាប្រមាថប្រយ័ត្នប្រុសប្រែតហើយនឹងតាប្រុសប្រែតហើយតាប្រមាថលើវិញញាតិញោមមិនបានទៅប្រុសប្រែតព្រោះបកលខ្លះ70ក៏ដោយ60ក៏ដោយมันខ្វល់ទេបងมันខ្វល់ទេល្អมันខ្វល់ទេអំពើជាកុសលអត់ខ្វល់ទេសំខាន់យកអាពេលវេលាអញនៅមានជីវិតប្រមូលសិនប្រមូលប្រមូលអ្នកខ្លះជាប់អាប្រមូលពេកងាប់ទាំងអាប្រមូលហ្នឹងណាខ្ញុំអត់អ្នកចាយទេមែនទេញោមខ្ញុំសាកមើលសាកប្រមូលមើលហើយយើងងាប់មើលបានណាគេចាយហ៎ហីដូចកូនអត់អ្នកចាយមិនកូនកូនវាកូនបើយើងក៏អត់បានចាយណែណែហេសុយຕົកដល់កូនកូនឆ្លោះគ្នាទៀតញោមម៉ាដោយសារយើងប្រមូលទុកឲ្យហ្នឹងណាចាយអត់ត្រូវចាយមិនត្រូវចាយមិនស្មើឆ្លោះគ្នាដោយសារឯងប្រមូលចឹងណាណាកុំប្រមាថកុំប្រហែសណាញោមណាប្រហែសគឺបាត់ហើយតប្រយ័ត្នគង់ហើយចឹងគ្រប់អាយុញោមទាំងអស់នៅជាមួយនឹងអំពើល្អគ្រប់ពេលឮហើយញាតិញោមបើកភ្នែកទៅគឺអំពើល្អដូចម្ដេចដែលហៅថាអំពើល្អអំពើល្អតទៅវត្តឬថាអត់ទេណាអំពើល្អចាំបាច់ទៅវត្តនោះអំពើល្អมันបៀតបៀនគេតែប៉ុណ្ណឹងក៏អំពើល្អมันធ្វើឲ្យគេក្តៅក្រហាយប៉ុណ្ណឹងក៏អំពើល្អมันយាយីគេប៉ុណ្ណឹងក៏អំពើល្អมันទៅធ្វើឲ្យគេរងទុកក៏អំពើល្អឃើញទេញាតិញោម
អត់ចាំបាច់ទៅជួយតាណាទេប៉ុន្តែមិនធ្វើឲ្យគេកើតទុក្ខដោយសារយើងនេះជាអំពើល្អញោមអើយញោមណាអំពើល្អអត់ទេណាអត់ចាំបាច់ធ្វើអីទេគោរពតែច្បាប់មិនធ្វើឲ្យខុសច្បាប់ក៏អំពើល្អហើយនេះញោមមិនធ្វើឲ្យប្រាសចាកដោយមាត់អាក្រក់ចិត្តអាក្រក់កាយអាក្រក់តែប៉ុណ្ណឹងអំពើល្អហើយចាំបាច់ឲ្យតអំពើល្អតដល់វត្តនោះអត់ប៉ុន្តែទៅវត្តខ្លះទៅលោកឆានបាយដែរហើយបើយើងថាអំពើល្អនៅតែផ្ទះបានអញ្ចឹងវល់លែងចូលវត្តល្មមលោកអញ្ចឹងវត្តខ្លះទៅមែនទេញោមណាប៉ុន្តែអំពើល្អអញ្ចឹងបើពីបើភ្នែកមកដល់ឥឡូវហ្នឹងតើអំពើល្អបានអ្វីខ្លះបានធ្វើអីខ្លះមាត់នឹងនិយាយអីខ្លះគេស្ដាប់ទៅនឹងមានអង្គុលល្អតនេះអ្នកខ្លះបើភ្នែកម្ដងមាត់ហ្នឹងនិយាយតែដើមគេអត់យល់ទេហើយសួយអត់មានបានមានអង្គុលទេអាណាស្ដាប់ឮតអត់ឈោះគ្នាលែងនិយាយតែមិនស្រួលជួបប្តីគេគាត់ណាប្រពន្ធណែឯងអត់សូវស្រួលទេណែមុនឃើញប្រុសណាដឹកទៅនោះទៅជួបប្រពន្ធនេះណែណែប្តីយាយប៉ែងអត់ស្រួលទេណាថ្ងៃមុននោះឃើញមួយណាដឹកទៅបាត់នោះណែឃើញអូមិនស្រួលទេគេឈ្លោះគ្នាមកព្រឹកហ្នឹងឈ្លោះអាសាគាត់ហ្នឹងមាត់ហ្នឹងមាត់ចង្រៃលឿនញាតញោមចឹងអំពើល្អគ្រាន់តែមាត់ល្អនិយាយទៅគេស្ដាប់ទៅគេសប្បាយចិត្តណាអាហ្នឹងហើយអំពើល្អនោះនិយាយទៅកុំឲ្យក្តៅទៅហាយនិយាយកុំភូតនិយាយកុំកេងប្រវាញ់និយាយកុំចង់បានរបស់គេនិយាយតែប្រកបដោយសុចរិតធម៌អាហ្នឹងហើយគេហៅថាអំពើល្អនោះលឿនញោមហើយកុំមានកូនចិត្តមួយតា76ហើយខ្ញុំ99បានស្លាប់កុំកុំខ្ញុំកុំគិតចឹងលើញោមលើកអីយោបើតិចតាំងប៉ែតដែរខ្មោចយាយកាលមុន95បានស្លាប់កុំអត់ទេអត់តាមពូជទេរឿងស្លាប់នេះអ្នកគិតតាមពូជនឹងខុសច្រើនណាស់ខុសច្រើនណាស់ខ្លះដល់20ជាងងាប់អស់មែនទេញោមណាអត់ទេអត់ស្រួលទេញោមហើយសម័យនេះស្លាប់លឿនបំផុតគ្រោះថ្នាក់ចរាចរណ៍ព្រិចបាត់ព្រិចបាត់មនុស្សឈឺអត់ដឹងមុខសញ្ញាទេណាញោមឈឺអង្គុយចឹងនិយាយគ្នាចឹងចាំកាលណាថ្ងៃហ្នឹងគាត់ដូចអត់សូវស្រួលយកទៅពេទ្យដល់ពេទ្យស្លាប់បាត់អោយមិនចឹងលឿនណាវាអត់ទៀងទេណាអញ្ចឹងតាប្រហែសប្រយ័ត្នប្រហោងលឿនញ៉ែញោមអើតាប្រហែសប្រយ័ត្នប្រហោងគួរនឹងរៀបចំជីវិតនៅដោយសេចក្តីមិនប្រមាទណាញោមណាបុគ្គលដែលប្រមាទរស់ក៏ដូចស្លាប់ហ្នឹងហើយត្រូវហើយមួយថ្ងៃមួយថ្ងៃគេបន់ឲ្យងាប់នឹងដែលមិនខ្វល់ជាមួយអំពើល្អសោះអាលីងហ្មងខ្ញុំអត់ខ្វល់សុទ្ធណាងាប់ណាងាប់ក៏សំខាន់ឲ្យតែខ្ញុំរស់អាហ្នឹងមិនស្រួលទេណាទុកណាទុកឲ្យតែគ្រួសារខ្ញុំរស់អាហ្នឹងក៏អត់ស្រួលដែរហើយណាញាតិញោមណាអស់អីអស់ទៅឲ្យតែសល់របស់ខ្ញុំអត់ស្រួលទេមែនទេញាតិញោមណាណាងាប់ណាងាប់ទៅសំខាន់ខ្ញុំលក់ដូរខ្ញុំដាក់តែឆ្នាំឲ្យតែគេលក់ដាច់ទេដាក់អាឆ្នាំឲ្យស្រស់ស្អាតដាក់អាគីមីណាណេណាទិញស៊ីងាប់ងាប់ទៅសំខាន់ឲ្យយើងរស់អត់ទេអានឹងអត់ស្រួលទេមែនទេញោមណាណាញោមណាណែម៉ាក់ហ្នឹងគេអត់ដឹងអត់ឯងបើគេដឹងណាមិនដឹងគេបានឲ្យងាប់ម៉ានអ្នកទេមួយថ្ងៃមែនទេញោមណាញោមស្រួលទេចឹងបានតែរស់នៅដូចស្លាប់គឺបានន័យថាបុគ្គលដែលប្រមាទហើយប្រហែសហើយភ្លេចហើយភ្លេចថាផែនដីទាំងមូលមិនមែនរបស់យើងទេភ្លេចថារបស់ទាំងឡាយនៅជុំវិញយើងនេះមិនមែនរបស់យើងទេភ្លេចគិតថាកូនហើយនឹងចៅទ្រព្យសម្បត្តិនេះថាជារបស់យើងតាមពិតមិនមែនរបស់យើងទេ
លឺឯងញាតិញោមឥឡូវនៅបងញោមចាស់ចាំមើលតិចទៀតតើតើលេងចោលចោលចៅជាទីស្រឡាញ់ចោលកូនជាទីស្រឡាញ់ឃើញទេចោលប្តីជាទីស្រឡាញ់ចោលប្រពន្ធជាទីស្រឡាញ់នៅរស់ប្រច័ន្ទចាំងាប់តែងាប់បាត់ឯងមិនតាន់បន100ថ្ងៃផងយកប្រពន្ធមួយទៀតទៅហើមិនស្រួលទេអានោះនោះមែនទេញោមណាយ៉ាងណាមិញចម្រើនប្រជជនដូចគ្នាណាញោមសុំណាក៏អត់បានដែរសុំលោកហ្នឹងលោកអត់បានទេព្រោះលោកមានងាប់ដែរតាហេមែនទេលោកសុគតមានសុគតដែរតាមែនទេញោមចាំមិនបានដឹកគុណសុគតគេចេះធោះចាណាដឹងចេះតែធោះទៅងាប់មានចេះណាអញ្ចឹងលោកដល់សុគតដែរអញ្ចឹងមិនមែនសុំពីលោកបានទេបើលោកសុំបានមិនមែនលោកទៅប៉ែទេមែនទៅដល់ថៃទេណាញោមណាអញ្ចឹងបានន័យថាសេចក្តីស្លាប់ណាក៏មានតែសំខាន់មុនស្លាប់រៀបចំជីវិតទុកឲ្យហើយលឺឯងញោមនៅជាមួយអំពើល្អມັນសូនឡើយសូមអនុមោទនាមកចប់ប៉ុណ្ណឹងមកប៉ុណ្ណឹងចប់ហើយប៉ុណ្ណឹងចោះអូណងាយធ្វើម៉េចផ្ទះនៅស្រុកស្រែនោះមិនដឹងពេញដូចមុនផងណងាយប៉ុណ្ណឹងក៏គង់អត់ទទួលទេដោយសារអាត្មាភាពជាប់រៀនណោះអញ្ចឹងទៅបដិសេធគាត់តែថ្ងៃនេះរៀនអនឡាញនៅកន្លែងអញ្ចឹងអាចទេសនាបានឯកៅដាសោតបនសពអីញោមតាក់តងមកអីទេក្បែរក្បែរហ្នឹងណាញោមមិនមិនរត់ឈឺអញ្ចឹងទៅសោតកៅដាសុខសบายទេញាតិញោមពុំចាស់សុខសบายទាំងអស់គ្នាណាតើឯងបងសុខសบายទេបងណាអត់បានសួរសុខទុក្ខគ្រូសោតស្ដាំឆ្វេងអីលោកតាសៅកេតគាត់ចូលដើមអាយុប្រមាណហ្នឹង88បើឥឡូវនេះគាត់ពងវិញហើយគាត់ស្ដៅអត់សឹងហ្នឹងហើយបើ88ហើយញោមមើលហើយកាលដែលគាត់នៅមានកំឡាំងដើរបានអាត្មាមកនៅទីនេះផ្អើលតកេតម៉ោង4ម៉ោងអីហ្នឹងយើងឡើងប្របគាត់ឡើងរត់ហើយកាលហ្នឹងឮថាអាត្មាមកដបងឮគេថាខ្មោចច្រើនផងហើយដល់ម៉ោង4លេងផ្អើលតកេតគាត់រត់ដល់គាត់ហាត់ប្រាណហ្នឹងញោមហាត់តាំងពីរត់លឿនរហូតដល់រត់លែងលឿនបាទចាំបានថានេះចាត់ទុកថាជាសុខភាពដ៏ល្អរបស់គាត់ដែលអាចតាំងនៅបានរហូតមកដល់ពេលនេះ88ឆ្នាំហើយលោកយាយក៏លាចាកតាទៅបាត់ទុកតានៅម្នាក់ឯងហើយញាតិញោមក៏អញ្ចឹងដែរបើអាចនឹងព្យាយាមហាត់ប្រាណណាញោមណាថ្ងៃព្យាយាមហាត់មួយថ្ងៃឲ្យបានកន្លះម៉ោងអីទៅណាញោមតើសំខាន់ណាស់ណានិយាយមែនតើណាញាតិញោមញាតិញោមជាសេមានថត់ហ្នឹងញោមនិយាយណាញោមបងស្រីណាថត់ហ្នឹងហាត់ប្រាណក៏កុំຕົកញោមឈៀសញោមឈៀសលែងបាច់ហាត់ទេយើងក៏វិលមកជុំផ្ទះហ្នឹងបានព្រោះអីព្រោះអាជាតិអាស៊ីតផងជាតិខ្លាញ់ផងអឯណាមួយ
អាតសៃយើងនេះតសៃតសោមយើងនេះកាលណាយើងអត់មានចលនាធ្វើឲ្យញាតិញោមដែលធ្លាប់អាសាស្ពឹកហ្នឹងស្ពឹកហ្នឹងមកពីចលនាហ្នឹងវាអត់បើដើរអស់ញោមអញ្ចឹងវាឲ្យស្ពឹកតើកាលណាស្ពឹកធ្វើឲ្យអាតសៃឈាមរបស់យើងដើរអត់ស្មើគ្នាទេបាទអញ្ចឹងឲ្យបានត្រូវឆ្លៀតពេលយ៉ាងណាដើម្បីសុខភាពយើងនេះមិនមែនសុខភាពអ្នកណាទេណាសុខភាពយើងអាទៅពេទ្យថៃប្រហែលថ្ងៃមុននេះគឺសំបីតែជាកេះយើងអញ្ចឹងក៏ដោយក៏ពេទ្យថាត្រូវតែហាត់ប្រានតែមានរបៀបហាត់កុំឲ្យវាបញ្ហាទៅសៃប៉ុន្តែអាក្រៅពីនឹងដូចជាខ្លាញ់ដូចជាស្ករដូចជាអាស៊ីតអីតែយើងវៃ3 7 4ចេះវាចិត្តតែមកបដើបដើហើយមែនទេញោមហើយដូចញោមអញ្ចឹងមកអស់ហើយមកអស់ហើយជំងឺបើជុំចិត្តអស់ហើយអញ្ចឹងយើងត្រូវគិតសុខភាពរបស់យើងខ្លះមែនទេញោមពុទ្ធជាម្ចាស់ញោមពុទ្ធជាម្ចាស់ដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណបើគិតមើលទៅមិនមែនពុទ្ធមកប្រាប់យើងតែពីរឿងអនិច្ចំទុក្ខំអនត្តាទេមិនមែនពុទ្ធមកប្រាប់យើងតែពីរឿងធ្វើបុណ្យឡើងឋានសួគ៌ធ្វើបាបធ្លាក់នរកថានឹងដឹងតែប្រាប់ប៉ុន្តែករណីពិសេសដែលព្រះអង្គលោកប្រាប់រហូតទៅដល់សុខភាពយើងហ្នឹងមានចំណុចនៅក្នុងបឋមវិសេសទេសនាហេតុដែលនាំឲ្យអាយុវែងមួយនោះថាបរិណតភោជិបរិណតភោជិបានន័យថាបើចង់ឲ្យយើងអាយុវែងតើតែទទួលទានអាហារឲ្យច្បាស់លាស់ហើយមានលំហាត់ប្រាណឃើញទេនឹងពុទ្ធលោកសំដែងអញ្ចឹងបានន័យថាព្រះអង្គក៏គិតពីលំហាត់ប្រាណនឹងដែរហើយបើផ្នែកខាងប្រសង់ភោជនេមត្តញ្ញុតាឲ្យស្គាល់ប្រមាណក្នុងការឆាន់ប្រយ័ត្នខ្លាញ់ប្រយ័ត្នអាស៊ីតប្រយ័ត្នសពគ្រប់ហើយញាតិញោមមើលពេលខ្លះញាតិញោមអើយញាតិញោមពេលខ្លះសុកសុកងាប់មកជាហៀងខ្លួនញាតិញោមធ្លាប់ឃើញណាងាប់មកជាហៀងខ្លួនឈាមវាឡើងបបុកអាយុ40 50អីមានមកកកោកតាញោមគឺវាបុកមកចាប់មកពេលហ្នឹងវាទៅសៃឈាមយើងវាអត់ដើរវាខ្លាញ់ចូលទៅសៃឈាមហើយយើងអត់ហាត់ប្រានធ្វើឲ្យដាច់ទៅសៃមកជាហៀងខ្លួនគេហៅថាងាប់មកជាហៀងខ្លួនអានឹងហេតុផលចំបងគឺដោយសារយើងខ្វះរបបអាហារនឹងឯងហើយខ្វះលំហាត់ប្រាណនឹងឯងហើយតែពុទ្ធជាម្ចាស់ព្រះអង្គលោកសំដែងរឿងបរិណតភោជិនឹងឯងនឹងសម្រាប់យើងសម្រាប់លោកតាសៅកេត88នេះបើសិនតែគាត់អត់ហាត់ប្រាណអត់អាចដល់ពេលប៉ុណ្ណឹងទេតាអាត្មាគិតនោះប៉ុន្តែមើលទៅហាត់រហូតតាំងដល់រត់ជុំវិញវិហាររួចរហូតដល់ដើរខ្ញុំដើរទៅនៅតែហាត់ដើរតិចតិចក៏នៅតែហាត់លំឡើងក៏ឡើងហាត់ដែរហើយមិនថានឹងវាហាត់ជាញាតិញោមអីទេគ្រាន់ថាចែករំលែកគ្នាព្រោះញាតិញោមខ្លះគាត់គិតថា
ការងារផ្ទះបែកញើសហើយចឹងមិនដឹងថាហាត់ធ្វើអីទៀតតែតាមពិតអត់ទេអាធ្វើការដើម្បីហាត់ខ្លួនឯងនឹងធ្វើការលើកនេះលើកនោះដាក់នេះនឹងមិនមែនហាត់ប្រាណទេបើហាត់តែម្ដងសុខចិត្តច្នៃជាមួយនឹងហាត់នឹង20នាទីឬក៏30នាទីហើយវាស្រួលខ្លួនយើងហើយរៀងស្រឡះខួរក្បាលលើឯងយល់ទេនេះមកប្រាប់រឿងសុខភាពសិនចាំអាត្មាទេសនាធម៌បន្ថែមហើយអាត្មាញាតិញោមមិនដែលឃើញថាទេប៉ុន្តែអាត្មាមានម៉ាស៊ីនដើរខាងក្រោយបន្ទប់ខាងក្រោយនោះមានម៉ាស៊ីនដើរចង់ចុចឲ្យរត់ក៏រត់ទៅចង់ចុចឲ្យលឿនក៏លឿនទៅកន្លះម៉ោងអីទៅព្រោះយើងធ្វើអីមិនបានដើរហាត់អញ្ចឹងទៅឬក៏ធ្វើឲ្យវាបែកញើសកន្លះម៉ោងទៅហើយស្រួលខ្លួនដូចមុនមកអញ្ចឹងបានន័យថាអាត្មាហាត់ហើយហើយមុនមកអញ្ចឹងហ្មងហ្នឹងហាត់ហើយហើយអញ្ចឹងបើយើងគិតឲ្យដល់ថាបារម្ភពីសុខភាពខ្លួនឯងហើយបើសុខភាពខ្លួនឯងបាត់បង់ទ្រុឌទ្រោមទ្រព្យសម្បត្តិបណ្ណាក៏ដោយក៏មិនអាចមានតម្លៃស្មើនឹងតម្លៃនៃសុខភាពរបស់យើងទេមែនទេញោមណាស្រឡាញ់កូនចៅបណ្ណាក៏ដោយសុខភាពខ្លួនឯងមិនល្អកូនចៅគេជួយយើងបានទេគេបានមើលបានថែបានតាឥឡូវហ្នឹងប៉ុណ្ណឹងឯងតែអាការឈឺចាប់នេះការលន់មាត់អុយះអុយយយឈឺណាស់វេទនាណាគេជួយអត់បានទេណាអាឈឺណាស់ហ្នឹងណាលឺយាយយាយយាយគេជួយអត់បានទេណាអុយយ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 គេជួយអត់បានទេណាហ្នឹងអាយយយណាអញ្ចឹងតាល់តែវិភាគហើយគិតពិចារណាហើយជាពិសេសញាតិញោមអាជំងឺមួយទៀតគេហៅថាជំងឺគៀងអាគៀងណាគៀងបេះដូងបងចដូនមួយអាត្មាបងថ្លៃនោះស្លាប់ពីម្សិលមួយថ្ងៃហ្នឹងទំការឲ្យបានជាងមួយឆ្នាំចុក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 ថារៀងខ្យល់ខ្យល់តាមប្រពន្ធគាត់និយាយតែយើងខ្យល់ខ្យល់ដូចទេចង់កោសខ្យល់កោសអីតែរៀបចំកោសខ្យល់ស្ទះស្ទះងាប់ដែរអានេះហេតុផលមួយទៀតគឺដោយសារតែយើងទទួលទានអាហារឡើងអាជាតិជាតិអាស៊ីតខ្លាំងផងហើយយើងចូលចិត្តញ៉ាំស្រាទទួលទានស្រាច្រើនហើយយើងដាក់ទៅជាមួយនឹងកាហ្វេអីផងអីផងវាបោកចូលគ្នាកធ្យៈបេះដូងយើងទៅថ្មោលណាញាតិញោមញាតិញោមនឹងនិយាយពីសុខភាពសុខភាពជាសសរស្តម្ភរបស់គ្រួសារសុខភាពណាជាសសរស្តម្ភរបស់គ្រួសារហើយសុខភាពជាអាវុធដ៏សំខាន់សម្រាប់អនាគតរបស់យើងណាសុខភាពបាត់បង់សុខភាពបាត់បង់អ្វីៗគ្រប់យ៉ាងអ្នកមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយញាតិញោមនៅពេលដែលសុខភាពយើងមិនល្អទ្រព្យសម្បត្តិនឹងមិនអាចជាទីសบายសម្រាប់យើងបានទេបើត្រឹមតែមិននៅលើអតិថិត្រឹមតែមិននៅលើក្រែហើយត្រឹមតែហូបអានេះគេមិនអោយហូបហូបអានោះគេមិនអោយហូបលុយចាយពេញដៃហូបអាណាក៏គេថាតមហូបអាណាក៏គេថាតម
ចឹងបបាក់រស់អត់ណាញោមមែនទេញោមបបាក់រស់ហ៎បបាក់រស់អត់ណាມັນស្រួលទេចឹងឥឡូវវិលមកធរយើងវិញក្រោយពេលដែលបានស្ដាប់ចំណុចនេះហើយក៏អត់មានឆ្ងាយអីពីធរព្រះដែររឿងស្គាល់ប្រមាណសម្រាប់ខ្លួនឯងដើម្បីធ្វើឲ្យខ្លួនឯងសុខភាពល្អញាតិញោមចង់បានអាយុវែងប៉ុន្តែបើវែងសុខភាពអត់ល្អមិនដឹងយកមកធ្វើអីមែនទេញោមឧទាហរណ៍អាយុវែងស្អាប់សុខភាពអត់ល្អលើសឈាមងាប់មកជាហៀងខ្លួនហើយមិនដឹងថាទៅមុខទៀតទាំងវាយ៉ាងណាហើយអញ្ចឹងយកវែងមកធ្វើអីយកល្អល្មមល្មមនឹងរូតស្លាប់ទៅមកវេទនាអញ្ចឹងមែនទេញាតិញោមអត់វាអត់វាអត់ស្រួលសោះហ្នឹងហើយប៉ុន្តែវាមិនដឹងថាថ្ងៃណាស្លាប់បើយើងដឹងថ្ងៃស្លាប់អត់អីទេវាអត់ដឹងថាថ្ងៃណាស្លាប់ដូចបងថ្លៃចដូតមួយអាត្មានឹងអញ្ចឹងនិយាយគ្នាកកោបឆាតមួយគ្នាសឹងរាល់ថ្ងៃហើយដល់ថ្ងៃហ្នឹងឃើញប្រពន្ធបោះរូបហ្នឹងមិនជឿតែរូបគាត់ទេឆាតទៅ Facebook គាត់សួរបើឯងកើតអីគេក៏នៅណាកើតអីអូនថ្លៃអីយ៉ាងម៉េចមើលមិនស្គាល់តាមពិតខ្មោចឯងគ្នាមិនតបយើងបានតែឆាតទៅប្រពន្ធនេះបានតបថាប្តីស្លាប់ចាំតែពេលខ្លះវាភ័យនៅនិយាយជាមួយគ្នាកកោជួបគ្នាកកោតែនឹងបែកគ្នាបាត់បង់ជីវិតនៅថ្ងៃណាមួយមែនទេញោមណោះណាញោមណោះឥឡូវសរុបមកវិញថាលោកតាសៅកេតគាត់ឈឺគាត់ឈឺហើយហើយបើនិយាយទៅទេសនានេះក៏គាត់ស្ដាប់មិនបានទេតាមអាត្មាគិតព្រោះដោយសារទុនហើយហើយអាត្មាមកទេសនេះក៏មិនមែនមកទេសនាដើម្បីបញ្ចូលបុណ្យឲ្យលោកតាបានជាសះស្បើយដែរអត់ទេអត់អាចថាមកបញ្ចូលធម៌ឲ្យជាសះស្បើយទេហើយការសូត្រចម្រើនព្រះបរិត្តរបស់ព្រះសង្ឃចឹងដែរក៏អត់អាចសូត្របញ្ចូលធម៌មិនឲ្យគាត់ជាទេតែធម្មតាជាតម្លប់មិនមែនមានតែសម័យបច្ចុប្បន្ននេះទេសម័យព្រះកាលដែលព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គគង់នៅនោះក៏មនុស្សដែលមានវ័យឈឺត្រូវការស្ដាប់ធម៌ឲ្យអារម្មណ៍ពមូលត្រូវការមົນលោកមកសូត្រចឹងដែរដោយលោកសិទ្ធិឈ្មោះអនាថបិណ្ឌសម័យព្រះគាត់ចាប់ដើមមិនស្រួលខ្លួនមកវត្តអត់រួចព្រោះគាត់មកវត្តព្រឹកគាត់មកល្ងាចគាត់មកវត្តចិត្តពុនណាញាតិញោមyou know ព្រឹកមកល្ងាចមកព្រឹកមកល្ងាចមកដល់ទៅធ្លាក់ខ្លួនឈឺក្រឹបមកវត្តអត់បានទៅមិនរួចដល់ទៅទៅមិនរួចក៏ប្រាប់គេថាឲ្យទៅនិមន្តព្រះសារីបុត្រដើម្បីសូត្រធម៌ស្ដាប់ហើយនឹងពោលអភិធម្មឲ្យស្ដាប់ចឹងណាញោមចង់ស្ដាប់ធម៌នៅពេលដែលអារម្មណ៍ចុងខាងក្រោយបើន័យថាអារម្មណ៍ចុងក្រោយជីវ័នចិត្តចុងក្រោយមនុស្សដែលអាចញ៉ាំងបុណ្យដល់កើតតាល់តែចិត្តជាបុណ្យនេះចុងក្រោយនេះហើយពេលហ្នឹងញោមគ្រប់មនុស្សទាំងអស់ពេលដែលឈឺហើយនឹងពេលដែលចាស់បានន័យថាអារម្មណ៍អត់ដូចប្រកដីអាពេលដែលយើងជាចឹងឯងរវើរវាយភ័យខ្លាច
តក់ស្លុតរន្ធត់ណាមួយខ្លាចស្លាប់ណាមួយខ្លាចមិនជាណាមួយចោលកូនចៅឲ្យលហុងណាមួយរឿងទាំងឡាយដល់ច្រើនគិតគូរអត់ទាន់អស់ហើយសុខភាពមិនបានរឹងមាំឃើញទេយូរទៅដល់ទៅពេលចាប់ផ្ដើមចិត្តយើងនឹងវាស្មុគស្មាញអញ្ចឹងយើងរត់ធំមិនឃើញទៀតញោមមែនទេញោមមែនមែនរត់ធំអត់ឃើញទេអញ្ចឹងបានស្មានថាអ្នកញោមមកដល់សម័យនេះហើយនឹងមុននឹងបន្តិចអ្នកដែលស្លាប់សម័យកូវីដណាអត់មានភ័ព្វសំណាងដូចយើងមកដល់ពេលនេះបានធ្វើបុណ្យស្រួលបួលទេឲ្យធោះឲ្យមិនបានញាតិញោមមើលឲ្យធោះឲ្យមិនបានហើយលោកសំចូលទៅក៏ចូលមិនបានហើយយើងរត់ទៅឲ្យធោះបញ្យលធោះមិនក៏បញ្យលមិនបានហើយពេលហ្នឹងប្រកាសណាមិនដឹងថាក្តុកក្តួលមិនភ័យមិនអញ្ចឹងអាចិត្តហ្នឹងឯងរសេចក្តីស្រស់ថ្លារប្រវាំងកចិត្តដែលហៅថាចិត្តចុងក្រោយហ្នឹងឲ្យទៅជាបនអត់បានណាញាតិញោមភ័យព្រួយអញ្ចឹងឯងបានខ្មែរយើងមានទម្លាប់បែបនេះមិនមែនមានទម្លាប់ទៅតែឥឡូវឥឡាទេក្នុងការសោតធននៅពេលដែលមានមនុស្សឈឺហៅថាកៅអដាសោតគឺដើម្បីសោតឲ្យចំពោះអ្នកឈឺនឹងពិចារណាហើយនឹងអ្នកមកចូលរួមពីមុនតាមថ្មដឹងដោយនៅស្រុកថ្មនៅក្មេងក្មេងបើថាកៅអដាសោតចេះមានអ្នកគេស្មូតរហូតអស់ពីមួយបាត់ចូលមួយបាត់នៅពេលដែលចាប់ប្រសង់ចាប់ផ្ដើមមកសោតដើម្បីជាការកំដរគ្នាផងហើយមនុស្សឡើងពេញផ្ទះណាញាតិញោមហើយដល់ជើងទៅម្នាក់អ្នកដែលឈឺហ្នឹងគាត់ចង់ឮធរហ្នឹងដែរវាអត់បានឮនៅពេលដែលឮធរក្នុងពេលដែលពិធីរបស់គាត់ហ្នឹងធ្វើឲ្យចិត្តហ្នឹងវាអាចធូរស្រាលខ្លះចាំបានពេលខ្លះបើយើងបណ្ដោះបន់ណាញាតិញោមបណ្ដោះចិត្តយើងជាបន់ណាគិតគូររឿងបន់កុសលឲ្យវាច្រើនចុងក្រោយអត់ច្រើនច្រើនអត់វង្វេងដូចអនាថាបិណ្ឌចឹងគាត់អត់វង្វេងទេគាត់ឲ្យគេទៅនិមន្តព្រះធម្មសេនាបតីសិរីបុត្រអត់ហ៊ានចោះចំព្រះទេព្រោះគិតថាលោកម្ចាស់សារីបុត្រគឺជាអ្នកចេះអភិធម្មបន្តអំពីព្រះសម្មាសម្ពុទ្ធហៅថាធម្មសេនាបតីសិរីបុត្របាទញ៉ែនៅមកញ៉ែនៅព្រះសិរីបុត្រចេះបន្តពីព្រះព្រះអភិធម្មពេលដែលជំងឺរបស់គាត់ចាប់ផ្ដើមឈឺធ្ងន់អាណាថាបិណ្ឌនឹងចង់ស្ដាប់ធម៌ហ្នឹងព្រះសិរីបុត្រលោកសំដែងធម៌នៅពេលដែលលោកទៅដល់ផ្ទះអាណាថាបិណ្ឌពងឈឺនៅលើគ្រែហ្នឹងសំដែងពីរូបអភិធម្មសិរីរូបហ៎រូបកាយសក់ធ្មេញស្បែកអាការៈ30ហើយនឹងអ្វីទៅជាអសពអ្វីទៅជាការតាំងនៅក្នុងរូបដែលគ្មានខ្លឹមសារគ្មានប្រយោជន៍ហ្នឹងអញ្ចឹងព្រះសារីបុត្រលោកសំដែងសំដែងដល់ទៅពេលចិត្តរបស់អាណាថាបិណ្ឌចាប់ផ្លឹកនឹកដល់ធម៌ហ្នឹង
ធម៌អភិធម្មនឹងដល់ទៅចាប់ផ្លឹកនឹកឃើញដល់ធម៌អភិធម្មនឹងទើបធ្វើឲ្យចិត្តរបស់គាត់អត់បានចាប់អារម្មណ៍អាការឈឺនៅក្នុងរូបខណ្ឌកំពុងឈឺណែញោមអញ្ចឹងឲ្យឡាយដល់ជក់ធោព្រោះណាលោកម្ចាស់សេរីបុត្រសំដែងធោព្រោះណាដល់ឲ្យឡាយដល់ព្រោះធោអារម្មណ៍មានបាននឹកឃើញរឿងឈឺនេះណាញោមអត់ផងតាមធោនោះដែលលោកទេសនានោះលោកពយលអញ្ចឹងអារម្មណ៍នៅក្នុងខ្លួនរបស់ព្រះរបស់លោកសិទ្ធិពេលហ្នឹងអាឈឺបាត់នឹកឃើញឥឡូវដូចឧទាហរណ៍ដូចអាត្មាទេសបាទអាត្មាមាត់ទំនេអាត្មាប្រកាសជាមានអារម្មណ៍មកចាប់ផ្លឹកនឹកដល់ចង្កេះមែនទេញាតិយោហើយចង្កេះអាត្មាវានៅអួលរហូតចឹងបើចាប់អារម្មណ៍វានៅឈឺចឹងមានដល់អួលហើយវាដូចមានស្អីទៅជិបក្នុងណាតែបើមកអាត្មានិយាយចេះអាត្មាបាត់លែងនឹកឃើញបាត់ហើយអត់បានដឹកឃើញឈឺបងព្រោះអារម្មណ៍នោះវានៅលើការនិយាយថាត្រូវនិយាយរឿងអីចឹងបាត់ឈឺហើយញោមចឹងដែរពងចុកជង្គង់ចុកចង្កេះនេះដល់អង្គុយស្ដាប់ធប់អាឡៃតែស្ដាប់អាត្មានិយាយភ្លេចដឹកឃើញឈឺជង្គង់ហ្នឹងដល់អេបាំងបាននឹកឃើញឈឺអូយូយ៉ាស់យូមែនទេញោមអញ្ចឹងមែនទេអត់បានចាប់អារម្មណ៍ទេរឿងឈឺនោះលោកសេដ្ឋីអាណាថាបិណ្ឌដូចគ្នាគាត់អត់ចាប់អារម្មណ៍រឿងឈឺហ្នឹងទេតែគាត់ចាប់អារម្មណ៍ថាអ្នកអភិធម្មអញ្ចឹងមែនពុទ្ធសំដែងមកល្អត្រូវណាសត្វលោកមានទុក្ខដោយសារពីរឿងបញ្ចខន្ធហ្នឹងមែនពិចារណារឿងហ្នឹងអញ្ចឹងតាចប់បឋមវិសេសទេសនាលោកសិទ្ធិអាណាថាបិទគាត់ជាវិជ្ជងឺទៅញោមនេះវាទៅជាអញ្ចេះទៅវិញហ៎សូដាធនហ្នឹងឯងទៅជួយសង្គ្រោះគាត់ផ្លុំគាត់ដាក់វេទមន្តឲ្យគាត់ជាថាអត់ទេតែវាប៉ះបើផ្លូវចិត្តគាត់ឲ្យគាត់ជាបាត់ហើយហ្នឹងប៉ះគាត់ផ្លូវចិត្តប៉ះបើហ៎ស្ថាបនាផ្លូវចិត្តគាត់ឲ្យគាត់លែងឈឺចិត្តឲ្យគាត់លែងខ្វល់ហើយគាត់ជ្រះថ្លានៅក្នុងពធហ្នឹងហើយស្រាប់តែវាមានកម្លាំងឡើងវិញគាត់ទៅជាមនុស្សជាវិញទៅញាតិញោមមើលដូចថាឯងមកពីផ្លូវចិត្តរបស់គាត់អត់ប្របាព្រោះគាត់បានយល់ថាអ្វីទៅជាអនត្តាឃើញទេអ្វីទៅជាទុក្ខតាអ្វីទៅជាអនិច្ចតាយល់ដែលយល់អស់កន្លែងឈឺបាត់ព្រោះឈឺអាការឈឺការអបទៅសោបរូបខណ្ឌហ្នឹងវាអញ្ចឹងអ្នកណាក៏មានអញ្ចឹងញ៉ែនោមអញ្ចឹងសួរថាតើព្រះសិរីបុត្រមកផ្លុំថាអត់ផ្លុំទេព្រះសិរីបុត្រមកបញ្ចូលធម៌ហ្នឹងឲ្យគាត់ជាថាអត់ទេតែគាត់ស្ដាប់ខ្លួនគាត់ហើយគាត់ពិចារណាហើយគាត់ងើបឲ្យរួចគាត់នៅសម្រានលើក្រែគាត់ងើបឲ្យរួចទេព្រោះគាត់ឈឺសំបីតែងើបថ្វាយបង្គំព្រះសិរីបុត្រមិនកើតផងណាតែដល់ឡោកទេសនាទៅគាត់ជាស្ដាប់ចឹងគាត់ពិចារណាគាត់យកមកវិភាគព្រោះព្រះសិរីបុត្រក្ដីព្រះមហាមុគលានក្ដីនិងព្រះវិខុសង្ឃក្ដីលោកតែងតែនិមន្តទៅផ្ទះអាណាតបិត្រនឹងរាល់ពេលអត់ដែលខានទេអញ្ចឹងទៅដឹងថាចិត្តរបស់ព្រះរបស់លោកសិទ្ធិអាណាតបិត្រគឺជាចិត្តដែលជ្រះថ្លាក្នុងពធណាក្នុងប្រសង្ករតនៈណាក្នុងពុទ្ធណាអញ្ចឹងអត់អាច
គាត់វង្វេងបានទេហើយមែនអត់វង្វេងមែនញាតិញោមព្រោះយល់ព្រោះដឹងហើយមានអីត្រូវតក់ស្លុតបើធ្វើឆ្អែតហើយនោះមែនទេញោមធ្វើអីឆ្អែតអស់ហើយបានន័យថាឧបោសថក៏គាត់សុំហើយហើយបំរើព្រះសង្ឃក៏គាត់ធ្វើរួចហើយអាស្រាប់បឋមទេសនាពុទ្ធជាម្ចាស់គាត់ធ្វើរួចហើយវត្តចេតពុនគាត់ធ្វើរួចហើយហើយអំពើល្អផ្សេងផ្សេងគាត់ធ្វើរួចអញ្ចឹងរត់តែសំណោះខ្លួនឯងថាអញអត់តាន់បានធ្វើអីសោះអត់មានអញ្ចឹងអត់មានអីខ្វល់ដល់អត់ខ្វល់អាចិត្តហ្នឹងវាអត់ខ្វល់ទុកហ្នឹងវាបាត់ដែរញាតិញោមទុកហ្នឹងវាធូរទៅធូរទៅធូរទៅចេះយើងវិញនិយាយពីយើងវិញយើងមិនមែនធូរទៅយើងតឹងទៅតឹងទៅតឹងតឹងរហូតដល់ដាច់ចោលមាត់តាំងទៅតាំងទៅចាមកអំពីអីមកអំពីយើងអត់បានអត់បានហាត់ពុតអញ្ចឹងហើយហើយច្រើនតែយើងគិតថាចុះបើអត់ពីអញទៅកូនចៅអញបានដល់ណាមើលចាគិតអញ្ចឹងហើយរឿងរ៉ាវអត់ទាន់ចប់ការងារអត់ទាន់ចប់ជួកលៀងណាក្នុងរឿងសានកុកក៏ថាការងារនៅច្រើនប៉ុន្តែអាយុអត់បានចាំអ្នកទេបើន័យថាការងារគាត់នៅច្រើនបោះជួកលៀងហ្នឹងតែអាយុរបស់គាត់មានចាំណាមានចាំអាច្រើនហ្នឹងណាអញ្ចឹងបានតែប៉ុណ្ណឹងធ្វើទីប្រឹក្សារបស់លាវបៃបានតែប៉ុណ្ណឹងអាយុចាស់ហើយធ្វើការងារអត់ចប់ទេតែគាត់សប្បាយចិត្តត្រង់ដែលថាគាត់បានធ្វើរួចហើយឃើញទេញោមយ៉ាងណោស្វ័យចិត្តត្រង់ថាគាត់ធ្វើរួចហើយចេះយើងបើអត់តាន់ធ្វើរូតធ្វើឲ្យហើយណាញោមណាចង់សុំសិល5អីសុំមកហើយតិចតែដល់ពេលហ្នឹងមកសំណោះស្ដាយអត់បានសុំសិលលីកុំកុំកុំសំណោះតែសំណោះហ្នឹងចប់ហើយឥឡូវតាន់នៅដើរបានអីបានធ្វើឲ្យហើយមែនទេញោមហើយអត់អត់អត់ប្រមាណទេណាថ្មិចបើកថ្មិចបើកវេនវេនគេទៅបាត់ដល់វេនយើងវិញណាមែនណាញាតិញោមឥឡូវលោកយាយយ៉ាតវេនរបស់គាត់ទៅបាត់ហើយលោកតាកេតវេនរបស់គាត់ពីកម្លាំងរឹងមាំជាបញ្ញវន្តមួយរូបជាគ្រូបរិញ្ញាមួយរូបឥឡូវដល់ដំណាក់កាលវេនរបស់គាត់សម្រាប់លើក្រែហើយវេនហ្នឹងនឹងដល់វេនញោមញោមបន្តបន្តទៀតវេននឹងវាត្រូវមានមានបន្តគ្នាអញ្ចឹងមែនទេញោមដោះហើយវេនអាត្មាមិនដឹងថាវេនពេលណាដែរព្រោះវាមានវេនដូចគ្នាមែនទេញាតិញោមនឹងបន្តវេនគ្នាទៅវិញទៅមកអញ្ចឹងយើងរត់ត្រង់ណាមួយអោលុយវាសម្បើមអត់មានទេអញ្ចឹងការងារណាដែលមិនតាន់ធ្វើធ្វើហើយឆ្លោះគ្នាអីហ្នឹងបើចង់ត្រូវគ្នាត្រូវហើយទៅតែចិត្តខាងអីនឹងអាចត្រូវគ្នាត្រូវសិនតើយើងត្រូវគ្នាយើងដាច់ខ្យល់ហូបានណាតាមពិតបើដាច់ខ្យល់មិនទាន់ត្រូវគ្នាស្ដាយបងចឹងត្រូវគ្នាហើយមែនទេញោមកូនហើយម៉ែក៏ដោយណាបើថាញោមនៅរឹងស្អប់កូនមានយាយខ្លះស្អប់កូនណាអញមិននិយាយរកអញថោកអញម៉ែអញថោកបើមិនមកនិយាយរកអញមុនអញថោក
និយាយខ្លះខូចហ៎និយាយបើលើនិយាយស្រុកលោកគ្រូម៉ៅហ៎ខូចហ៎ណ៎ឯងនិយាយនេះមិនអីទេមិនចឹងទេតែបើសិនករណីកូនឲ្យម៉ែឆ្លោះគ្នាត្រូវនិយាយរកនិយាយគ្នាទៅដោះមេអ្នកចេញសិនណាណាញាតិញោមត្រូវគ្នាទៅចុះចៃដល់ថ្ងៃហ្នឹងដាច់ចល់ប៉ិតមិនទាន់បាននិយាយគ្នាផងស្ដាយថ្ងៃណាបានហៅគ្នាមករស់ហើយនិយាយគ្នាវិញមែនទេញោមអញ្ចឹងមែនទេញាតិញោមហ្នឹងហើយអញ្ចឹងប៉ិតពេលខ្លះកុំដាច់អហង្ការពេកកុំចិត្តខួខើពេកកុំមេអ្នកពេកតុនខ្លះទៅយើងចាស់ហើយយើងតុនហើយចាស់ខ្លួនកាន់តែចាស់ចិត្តនឹងកុំរហ័សខឹងណាខ្លួនកាន់តែចាស់ចិត្តនឹងត្រូវតែចាស់ដូចខ្លួនយ៉ាងណាកុំខ្លួនកាន់តែចាស់ចិត្តខឹងច្រើនណាស់បញ្ញាឃើញទេបន់រិតតដាប់បាបរិតតដាប់តែបើចិត្តរស់រវើកដោយក្រាមមានដៃអញ្ចឹងកុំសុខចិត្តចាស់ហើយទុនណាមែនទេញោមណាហើយញោមចំណាំមើលតែខឹងខ្លាំងអីមិនស្រួលនឹងលឹះឈាមផងអីផងខឹងផងមិនស្រួលនឹងងាប់អត់នេះទេងាប់ហ្នឹងកុំខឹងច្រើនពេកមែនទេញោមតើកាលណាយើងមានតោសៈច្រើនឈាមដើរអត់ស្រួលអញ្ចឹងបានយើងឆ្ងល់ថាអ្នកខឹងមុខក្រហមមកពីឈាមវាដើរអត់ស្រួលហ្នឹងបានមុខក្រហមហើយដល់មុខក្រហមបេះដូងដើរមិនទាន់ហើយមិនទាន់ណាឯងឈឺផងបោកផ្សំជាមួយខឹងផងងាប់ល្មមអត់បានតន់សូលកៅដាឲ្យផងទៅបាត់អញ្ចឹងសុខចិត្តធ្វើចិត្តអូវស្រឡះអូវធូហើយដកចេញនៅការដែលចងកំហឹងឃុំគុំគួនខឹងគ្នាហ្នឹងមែនទេញោមហើយឲ្យចិត្តស្រស់ថ្លាការងារណាមិនតន់ធ្វើរួចហើយឃើញទេធ្វើរួចហើយអញ្ចឹងធ្វើរួចហើយអត់មានអីពិបាកទេដល់ពេលណាក៏ពេលហ្នឹងទៅព្រោះស្លាប់មានណាគេហាមឃាត់បានទេអញ្ចឹងគ្រាន់តែចង់ដឹងថាខ្ញុំធ្វើរួចហើយចង់ប្រាប់ថាខ្ញុំធ្វើរួចហើយសំសិលរួចហើយទំនប់បំរុងប្រសង់ធ្វើទៀនធ្វើសាលាទៀនធ្វើស្អីស្អីជាសាធារណៈប្រយោជន៍ខ្ញុំធ្វើរួចហើយអញ្ចឹងខ្ញុំលែងស្ដាយហើយតែប៉ុណ្ណឹងចប់ហើយមែនទេញាតិញោមណាណាញោមណាដោយអាណាថាបិណ្ឌហ្នឹងមកពីគាត់គិតអញ្ចឹងស្រាប់តែបែរទៅជាចប់បឋមវិសេសទេសនាគាត់ទៅជាធូរទៅវិញនេះទៅជាអញ្ចេះទៅវិញញាតិញោមមើលអបបាសកម្នាក់ទៀតសម័យព្រះធម្មិកអបាសកធម្មិកអបាសកគាត់មានមិត្តភក្តិគាត់500នាក់ញាតិញោមមិត្តភក្តិអបាសកទាំងអស់ហើយមិត្តភក្តិ500នាក់ហ្នឹងគាត់ប្រមូលគ្នាមិនបានសមអបោសទាំងអស់500នាក់ហ្នឹងអញ្ចឹង500នាក់ហ្នឹងសិតតបោសុតអបាសកទាំង500នាក់ហ្នឹងមានធម្មិកៈហ្នឹងជាប្រមុខហើយតែថ្ងៃអបោសុតគាត់សមាធិអបោសុតហើយគាត់ទូលមានគ្នាគាត់ការហាត់ពុតលុតដំក្នុងអបោសុតហ្នឹងចេះការធ្វើហ្នឹងវាទៅជាអញ្ចេះធ្វើទៅកាយវាអញ្ចេះវិចារវាអញ្ចេះចិត្តហ្នឹងវាអញ្ចេះវាអញ្ចេះគាត់ទូលមានអញ្ចឹងឯងរហូតដល់ទៅអបាសកទាំងអស់ដែលជាមិត្តភក្តិគាត់នឹងរាប់អានគ្នាស្មើធម្មតាអត់មានណាចេះប្រកាន់គ្នាមិនទេកូននៅក្នុងសំណាក់របស់គាត់ធម្មិកៈគ
គឺសិតតែជាកូនហៅថាអនុជាតិបុត្រនិងអតិជាតិបុត្រស្រួលប្រដៅហើយល្អពិសេសសម្រាប់ឪពុកនឹងទៀតដល់ព្រមអញ្ចឹងណាញាតិញោមចាំពេលខ្លះយើងខ្លួនយើងជាម្ដាយឪពុកល្អមិនប្រកាសថាកូននឹងល្អទេតែពេលខ្លះយើងម្ដាយឪពុកមិនល្អមិនមែនប្រកាសថាកូនយើងមិនល្អទេពេលខ្លះកូនគេអាចនាំយើងបានកន្លែងល្អយើងអាចធ្វើតាមកូនបានពេលខ្លះកូនយើងអាចទូលមេត្តាបានតាមព្រមដោយសមាទិដ្ឋិរួមគ្នាអនាថាបិណ្ឌក៏ដោយធម្មិកាឧបាសកនឹងក៏ដោយគឺកូនសិតតែនៅក្នុងព្រមវិហារធម៌របស់គាត់ទាំងអស់ធ្វើទានធ្វើសិលធ្វើទានធ្វើសិលរហូតដល់ធ្លាក់ខ្លួនឈឺក្រឹបឈឺមានសម្បត្តិយ៉ាងណាក៏ដោយឈឺទៀតគេដល់ប្រវៈឈឺទៀតញោមសិទ្ធិសិទ្ធិឈឺចឹងញោមអើយដល់វគ្គឈឺទៀតឈឺក្រឹបចាស់ឈឺហ៎មែនទេញោមបើអត់ចាស់អត់ឈឺទេអត់ទេតែចាស់ឈឺម៉េចមិនឈឺដែរបើសិនចាស់ដែរណាបើចាស់ដែរចាស់ខ្លះចាស់ចាស់កជានេះញោមចាស់វ័យតែឈឺសិតតអន់ទេអត់មានទៅក្មេងក៏ដោយតែឈឺសិតអន់ទេចឹងមែនទេញោមសិតអន់ទេមានណាលោជាងណាទេដល់ពេលធម្មិកាបាសអង្គធ្លាក់ខ្លួនឈឺក្រឹបកូនកូនចាប់ដើមដឹងព្រាតដឹងព្រាតតោះរៀបចំសោតធោឲ្យគាត់គាត់ឈឺហើយគាត់ងើបឡើងរួចហើយជីវិតនេះជាជីវិតចុងក្រោយរបស់គាត់កូនកូនមុនលោកមក8អង្គសោតធោសោតកៅដាអញ្ចឹងឯងញោមសោតកៅដាអញ្ចឹងឯង8អង្គសោតមកយប់អញ្ចឹងទៅអង្គនេះ8អង្គនោះ8នឹងរាល់ថ្ងៃអញ្ចឹងដល់តែថ្ងៃដល់តែយប់មួយយប់គាត់ត្រូវស្លាប់ថ្ងៃហ្នឹងគាត់ត្រូវស្លាប់ត្រូវដាច់ខ្យល់ដាច់ខ្យល់ស្មើស្លាប់ហ្នឹងមែនទេញោមហើយស្លាប់ក៏ស្មើងាប់ដែរមែនទេស្មើគ្នាអញ្ចឹងអញ្ចឹងត្រូវដល់ពេលបន់តែគាត់ធ្វើវាច្រើនពេកអញ្ចឹងទៅទេវតាដណ្ដើមគ្នាព្រោះនៅលើផ្ទះគាត់ទេវតាមកចំកាំង6ឋានចាតមហាតាវតੰយាមាតោសិតនឹងមានរតីបរនិមិត6ឋានរាជរដ្ឋ6មកចំកាំងនៅលើផ្ទះគាត់ទាំងតែគាត់ក៏មើលឃើញយ៉ាងដែរប៉ុន្តែគាត់ថាប្រមាណក៏មកទៅសំខាន់កូននិមន្តប្រសងមកស្ដាប់ប្រសងសូត្រយប់ទី1មិនអីយប់ទី2មិនអីដល់ពេលដែលយប់តែគាត់ត្រូវស្លាប់ញាតិញោមគាត់ពងស្ដាប់លោកចម្រើនព្រះបរិត្តសូត្រពងស្ដាប់មកនៅលើក្រែមែនអត់មានកម្លាំងមែនតែអារម្មណ៍វាពងស្ដាប់ហើយកម្លាំងនៅក្នុងខ្លួនរបស់គាត់ហ្នឹងអត់មានទេប៉ុន្តែចិត្តរបស់គាត់ចិត្តបន់មកគាត់ធ្វើហើយអស់ហើយដូចអាស្មាបជាប្រាប់ញោមវិញថាគាត់បានធ្វើហើយអបោសុតក៏ធ្វើហើយឃើញទេញោមអបោសុតធ្វើហើយទៀនធ្វើហើយធ្វើហើយអស់ហើយចឹងអត់មានអីពិបាកទៀតទេស្ដាប់តែពងស្ដាប់ទេវតាចេះតែទឿនពួកដល់ពេលហើយដល់ពេលហើយនៅពេញលើដំបូលផ្ទះថាដល់ពេលហើយឧបាសកដល់ពេលហើយ
គាត់នេះគាត់ស្រែកប្រាប់ទេវតាថាឈប់ឈប់សានឈប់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 ប្រមាលឈប់ឈប់នឹងអារម្មណ៍ព្រលឹងយើងនឹងនិយាយជាមួយទេវតាប៉ុន្តែមាត់នឹងវាហើបនោះណែដូចញោមយោសពយោសពសសពឃើញភ័យពេលយោស្រែកស្រែកដល់ពេលអាអ្នកដេកចិត្តយើងឮស្រែកមែននោះធ្លាប់ហ្នឹងញាតិនោះហ្នឹងហើយពេលខ្លះយើងស្រែកក្នុងយោសពតាស្រែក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 ដល់ពេលមែនតើស្រែកមែនហើយបើយោសពឃើញរកកន្លែងនោមញាក់មែនតើនោមមែនទៅទឹកអស់ដល់ពេលគាត់ចឹងដែរស្រាប់តែលឺតែស្រែកចឹងកូនកូនក៏ដំគ្នាយំហ៊ូឲ្យលោកឈប់ហើយដំគ្នាសំណោះហេតុអីនៅឪពុកធ្លាប់តែធ្វើបន់បែរជាសោតធរស្ដាប់ធរមិនបានឲ្យលោកឈប់សោតទៅវិញកូនដំគ្នាយំហ៊ូពេញផ្ទះអាណិតឪថាឪធ្វើតែបន់សោះស្រាប់តែយកលោកមកសោតបែរជាឲ្យលោកឈប់សោតធរសោតមិនបានលោកទៅវត្តអស់ទៅតើលោកតវត្តអស់គាត់ឯនេះនិយាយមួយទេវតាហើយសពគ្រប់គាត់ដឹងខ្លួនមកបាត់លោកអស់លេងណាសួរកូនថាអាចុះប្រសងមិញតណអស់ហើយកូនលោកពងសោតទៅប៉ុន្តែឪថាឈប់ហ្នឹងក៏លោកឈប់សោតទៅហើយដល់លោកឈប់សោតក៏លោកនិមន្តទៅវត្តវិញទៅព្រោះឪថាឲ្យឈប់អញ្ចឹងលោកក៏អត់បានសោតចឹងបានធម្មិកាបាសកថាណែកូនតាមពិតឪមិនមែនឲ្យលោកឈប់សូត្រទេតែទេវតានឹងទឿនពេកថាឲ្យស្ដាប់ចប់សិនចាំយកទៅចឹងបានឪប្រាប់ថាឈប់សិនកុំអាលយកឈប់សិនឈប់សិនឈប់ឈប់តែឡើយកូនឯងឲ្យលោកឈប់បាត់ចឹងក៏បានជាហេតុផលចឹងកូនក៏សប្បាយចិត្តកូនសប្បាយចិត្តឪក៏សួរកូនថាតើឥឡូវគេមកចាំនៅលើដំបូលទាំងអស់រាជរដ្ឋ6ឥឡូវកូនឯងជួយប្រាប់ឪមើលថាតើគួរនឹងទៅឋានណាកូនកូនថាឋានដែលល្អមានពុទ្ធជាដើមលោកតែងតែបដិសន្ធិនៅក្នុងឋាននោះមានតែតោសិតឋានតោសិតអញ្ចឹងក៏តាំងចិត្តតាឥឡូវទៅឋានតោសិតរាជរដ្ឋបោះឋានតោសិតបោះកាមគាត់ចាប់បានវិញ្ញាណគាត់ដាច់ផឹងទៅកាន់ទេវលោកបាត់ទៅឃើញទេញាតិអូញាតិអូអញ្ចឹងរូបកាយហ្នឹងក៏ចោលនៅនឹងទៅឯការជុះទេវរិសន្ធិទៅឋានតោសិតទៅបន់ណាអាហ្នឹងបន់ណាលឺហេញោមបន់អត់មិនវេអញ្ចឹងណាតែបើបន់អត់មានបាបច្រើនមិនវេស្រែកមានយាយម្នាក់នៅស្រុកថ្មនៅតពាំងតបៃលោកគ្រូម៉ៅគាត់មុនស្លាប់យាយពិថាប់ដឹងសັດអីមហុំគាត់អាថ្មដសូតកៅដាចង់ភ័យញោមរោមគាត់ដេញដេញដេញរោមនោះញ៉ៃញ៉ៃគាត់ដុតណត់បានសូតធំហ្នឹងក៏គាត់មិនស្ដាប់គាត់ដឹងតែដេញសັດហ្នឹងហ្មងបោះដេញដេញបោះសັດហ្នឹងលហូដាច់ខ្យល់បាត់ទៅឃើញទេញោមអញ្ចឹងជាចំណុចដែលបញ្ជាក់ថាប្រហែលជាបន្តិចពេកចឹងញោមខំរក្សាអំពើល្អសាងបុណ្យទុកឲ្យបានច្រើនណាញាតិញោមណាសូមអនុមោទនាអាមោញោមណា
សុខសប្បាយទេញាតិញោមមកមកព្រឹកឃើញអាត្មាទេដឹងនៅឯណាណាញោមតសុំអភ័យទោសញាតិញោមណាអាត្មាជាប់ព្រោះជាប់រៀនចេញពីរៀនម៉ោង 11:34 នាទីឆាន់ប្រតិបប្រឹបប្រឹបប្រឹបប្រុសខ្លាចញោមចាំបើអញ្ចឹងរូតមកទេសឲ្យញាតិញោមស្ដាប់ហើយម៉ោង1ចូលទៀតហ៎បើអញ្ចឹងកុំឲ្យថាឯងខំមកពីឆ្ងាយមកអត់ឃើញជួនកាកដាលីងមិនដឹងនៅឯណាបើអញ្ចឹងសុំបញ្ជាក់ប្រាប់ញោមថានៅក្នុងបន្ទប់ណាញោមណាហើយនៅក្នុងបន្ទប់ហ្នឹងរៀនអនឡាញរៀនអនឡាញមួយអាទិត្យទៅរៀនផ្ទាល់មួយអាទិត្យបើរៀនផ្ទាល់ហ្នឹងនៅសាលាភូមិន្ទរដ្ឋបាលតែអនឡាញនៅកត់នេះអញ្ចឹងក៏មកដល់អត់ឃើញទៅមកព្រឹកដល់នៅឯណាលោរឹករឹកដល់ហើយមិនរឹកទេតែសាររវល់ណាញោមណាហើយមានព្រះអង្គភិនវិធីអីលោកនៅហើយលោកចារតិកាវត្តចារតិកាគ្រូសោតស្ដាំឆ្វេងអាត្មាមានអីអត់មានធ្វើអីផងហ្នឹងមានចារតិកាអង្គគេគ្មានគ្រូសោតស្ដាំឆ្វេងអីអង្គគេលោកញក់សាលាធម្មតាហ្នឹងអញ្ចឹងគិតថាចារតិកាលោកនៅហើយអត់អាត្មាក៏មិនអីដែរមែនទេញោមដោះឥឡូវទេសនាបន្តិចទេណាញោមញាតិញោមញាតិញោមអើយណងទេហ្នឹងណាណងទេហ៎បើបើប្រកាសណាលោកម្ចាស់គ្រប់ព្រះអង្គរឿងយើងដល់លេខប្រមាណហើយព្រះអង្គ134រឿងអីសានមៀមហ៎អូមៀមមៀមហ្នឹងជ្រះថ្លាជាមួយអ្នកណាជាមួយប្រពន្ធហ្នឹងណាចឹងចប់ទៅ134ហ្នឹងស្មាទេស135ហ្នឹងហើយ135បន្តក្នុងប្រជុំនិទានជាតិដកឯញាតិញោមមុននឹងពិសាបាយមុនពិសាភោជនាហារពិសាធម្មាហារសិនណាញោមណាហ្នឹងហើយនៅក្នុងរឿងទី135ហ្នឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងនិទានជាតកហ្នឹងគឺរឿងរបស់ព្រះបាទបិចៅក្រុងពិរាណសីតើតែមានឈ្មោះថាពុតតខាតៈភរិយក្នុងរវងកញ្ចក់លោកដាក់ថាអ្នកប្រមឹកស្រវឹងសុខមើលមិនឃើញស្គាល់កូនខ្លួនទេចឹងនិយាយពីទោសរបស់អ្នកផឹកក្នុងរឿងហ្នឹងនិយាយទោសរបស់អ្នកផឹកចឹងសុំអ្នកផឹកទាំងឡាយកុំប្រកាន់ឯណាធ្វើមិនរឿងហ្នឹងទេទៅចំរឿងអ្នកផឹកមកញ៉ឹងស្គាល់អ្នកផឹកហ៎ស្គាល់ផឹកហ្នឹងមិនមែនផឹកទឹកទេណាផឹកហ្នឹងគឺផឹកស្រាបើធម្មតាដូចយើងផឹកទឹកហ្នឹងអាហ្នឹងហៅផឹកដែរប៉ុន្តែនេះលោកថាទោសរបស់អ្នកផឹកហើយមើលមិនស្គាល់សំបីតែកូនខ្លួនឯងក្នុងសម័យដែលយូរលង់មកហើយព្រះរាជាមកព្រះអង្គសោយរាជនៅនឹង
ទីក្រុងពារាណសីកាលនោះគឺព្រះរាជាមួយព្រះអង្គនឹងលោកជាអ្នកញៀនស្រាជាអ្នកញៀនស្រាញៀនស្រានោះបានន័យថាបើអត់ស្រាផឹកអត់បានទេញៀនស្រាគូជាមួយនឹងស្រាគឺសាច់អញ្ចឹងបើអ្នកនឹងផឹកស្រាប្រកបជាត្រូវការគ្រឿងខ្លែងមែនទេញោមអញ្ចឹងមែនទេតាតាបើយាយយាយអត់ចេះផឹកទេមែនទេអើមកច្រឡំផឹកសុំទោសអត់ចេះពិសាស្រាមែនទេហ្នឹងហើយអញ្ចឹងគូនឹងស្រាគឺសាច់អញ្ចឹងព្រះរាជាហ្នឹងលោកញៀនទាំងអស់ញៀនទាំងស្រាញៀនទាំងសាច់រហូតដល់ទៅព្រះរាជកុមារក៏ដូចជាព្រះនាងទេពីជាអគ្គមហេសីស្ទើរតែមិនហ៊ានសំបីតែជួបព្រោះកាលពីដំបូងញៀនតិចតិចទេតែញៀនតិចតិចទេតែញៀនតិចតិចអត់សូវអីទេញៀនខ្លាំងទៅធ្វើកិច្ចការរាជការឲ្យអត់កើតណាញោមញៀនអូញៀនអូឧទាហរណ៍ថាកិច្ចការរាជការរបស់ព្រះមហាក្សត្រលោកមានចាំបើថ្ងៃហ្នឹងដាក់រៀងជ្រុលទៅតែផឹករៀងសុបតិចទៅងើបមកវិញមិនទាន់មែនទេញោមណាណាញោមណាណាញោមណាហ្នឹងហើយផឹករៀងច្រើនទៅងើបមកមិនទាន់ហើយដល់ពេលត្រូវការសាច់ទៀតអត់សាច់អត់បានទេប្រាប់អ្នកហៅថាអ្នកគ្រូអ្នកគ្រូហ្នឹងក្នុងវេជ្ជានុក្រមដាក់ថាអ្នកចំអិនផាត់មែនអ្នកគ្រូឯណាអ្នកគ្រូអ្នកចំអិនផាត់ថ្វាយព្រះមហាក្សត្រដល់ពេលអត់សាច់គឺនៅអត់សុខមកហើយចូលចិត្តទទួលទានអាហារហើយតាល់តែសัตว์នឹងលោកអ្នកសម្លាប់ខ្លួនលោកទៀតនេះវាលោយលោយត្រង់ហ្នឹងឥឡូវសួរញាតិញោមមើលក្នុងនាមជាព្រះមហាក្សត្រផឹកស្រាផងសម្លាប់សัตว์ធ្វើមហូបផងហើយតើអ្នកណាមហានកែកុនមហានស្ដីបដៅថាឈប់ទៅព្រះអង្គហ៊ានទេហ៊ានទេហ៊ានទេអត់ហ៊ានទេក៏អត់ហ៊ានទេសំបីតែលោកធំនៅក្នុងវត្តនេះឧទាហរណ៍ថាជួនកកដាចុះបើសិនណាបើជួនកកដាធ្វើខុសកូនសិស្សទាំងអស់អត់ហ៊ានមកបដៅអាត្មាទេតាមពិតញាតិញោមវិភាគមើលញាតិញោមគិតថាលោកហ៊ានបដៅអាត្មាអត់អត់ហ៊ានព្រោះអីព្រោះយើងនឹងវធំពេកនៅក្នុងវត្តហ្នឹងណាញោមអញ្ចឹងទៀមទាត្រង់ថាអ្នកធំទាំងឡាយចាំឲ្យគេអ្នកតូចបដៅគេមិនងាយបដៅទេគេមិនហ៊ានអញ្ចឹងគួររៀនប្រដៅខ្លួនឯងដោយខ្លួនឯងមែនទេញោមម៉ែនិងឪក៏ដែរបើចាំឲ្យកូនគេមកបដៅម៉ែហ្មងណាគេហ៊ាន
បើម៉ែខ្លះកាលណាបដៅមួយម៉ាត់ជ្រុបច្រឡោតតោតតូងខឹងឥឡូវមិនចង់បកកើតអញម្ដងហើយមិនមកបដៅអញនឹងម៉ែខ្លះតែលោកអាចារ្យឆឹងកានថាបើគេនិន្ទាកំអាលក្រោតច្រឡោតតោតតូងមុខកញ្ញូវគួខំកែខ្លួនតែតម្រូវក្រែងដើរចំផ្លូវមានប្រយោជន៍ចឹងអ្នកធំទាំងឡាយគេមិនហ៊ានបដៅអ្នកតូចតូចមិនហ៊ានប្រាប់មែនទេញោមណាឡើងកាន់តែធំខ្លួនឯងត្រូវបដៅខ្លួនឯងឲ្យកាន់តែញឹកចឹងនិយាយទៅធននេះប៉ះអ្នកធំទាំងឡាយផងទាំងឡាយចឹងទាំងអស់គ្នាណាអ្នកធំឲ្យតែធំមេគ្រួសារក៏ធំដែរមែនទេញោមណាហ្នឹងហើយមេគ្រួសារប្រធានថ្នាក់ប្រធានថ្នាក់ធំហ៎លោកក្នុងថ្នាក់អញ្ចឹងប្រធានថ្នាក់បដៅខ្លួនឯងប្រធានថ្នាក់ផងណាហើយដល់ទៅថៅកែថៅកែធំហ៎ធំបុគ្គលិកណាហ៊ានបដៅថៅកែអត់មានមេភូមិក៏ធំអ្នកក្នុងភូមិហ៊ានបដៅមេភូមិដល់ទៅមេឃុំធំជាងមេភូមិទៀតណាមេភូមិមិនសូវហ៊ានបដៅមេឃុំតែឡមេស្រុកមេឃុំក៏ហ៊ានបដៅមេស្រុកមេខេតមេស្រុកមហានបដៅមេខេតមេប្រទេសមេខេតណាទៅហ៊ានបដៅមេប្រទេសមែនទេញោមណាអញ្ចឹងបើដឹងថាគេមិនហ៊ានបដៅយើងយើងរៀនបដៅខ្លួនយើងរៀនបដៅខ្លួនយើងមើលចំណុចអវិជ្ជមានខ្លួនយើងមើលចំណុចខ្វះខាតខ្លួនយើងដល់ហើយទៅសំបីតែញោមចាស់នេះក្មេងក៏ហ៊ានបដៅដែរណាញោមមែនទេញោមឥឡូវដល់យាយតាតានេះ60 70អីនេះក្មេងណាមហានបដៅញោមនោះមែនមែនញោមជួនកាកដាមហានប្រាប់នេះដោយសារជួនកាកដាលោកសង្ឃហ៎អាយុតិចជាងញោមប៉ិនមហានប្រាប់ញោមតែបើអាត្មាលែងជាលោកសង្ឃអាត្មាឈប់ប្រាប់ញោមហើយព្រោះអាត្មាអាយុតិចជាងញោមតែកតបកិច្ចជាភិក្ខុគឺជាបងរបស់បរិស័ទនៅក្នុងសាសនាភិក្ខុកូនបងភិក្ខុណីឬសាមណេរកូនបន្ទាប់បងឧបាសកបន្ទាប់ពៅណែបើឧបាសិកាកូនពៅអញ្ចឹងកូនបងមានសិទ្ធិបដៅកូនពៅមែនទេញោមញោមញោមអញ្ចឹងញោមហ្នឹងឯងកូនពៅអាត្មាកូនបងយាយយាយហ្នឹងកូនពៅអញ្ចឹងស្ដាប់បងបងគឺជាមែនទេញោមអញ្ចឹងអាត្មាកូនបងអាត្មាបងញោមកូនពៅអញ្ចឹងស្ដាប់បងណាពៅអញ្ចឹងកុំខឹងបងបាត់បងមកព្រឹកទៅណាកុំខឹងបងបងវិលវល់អញ្ចឹងយើងវិភាគទាំងអស់គ្នាចំណុចហ្នឹងមើលចាំឲ្យគេបដៅយើងទៅណាគេងាយបដៅយើងមែនទេញោមណោះអត់ទេអត់ហ៊ានអ្នកហ៊ានបដៅទេអញ្ចឹងមានខ្លួនឯងជាទីបដៅរបស់ខ្លួនឯងហាត់ពុតខ្លួនឯងលុតដំខ្លួនឯងហាត់ចិត្តខ្លួនឯងហាត់មាត់ខ្លួនឯងព្រោះយើងវាធំហើយបើយើងដល់តូចម្ដាយឪពុកប្រាប់យើងណាក់ឆ្លើយបាទណាក់ឆ្លើយចាណាក់និយាយមួយចាស់ទៅអញ្ចេះហើយនិយាយជាមួយប្រសង់ទៅអញ្ចេះហើយនិយាយជាមួយស្ដេចទៅអញ្ចេះចាឥឡូវហ្នឹងណាគេមកបាទណាគេហ៊ាន
មែនទេញាតិអូនអញ្ចឹងបដៅខ្លួនឯងមាត់នឹងឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់ពាក្យហ្នឹងបដៅអ្នកធំណារៀនស្ដីរៀនស្ដាប់រៀនមើលស្ដែងហ្នឹងញោមឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលស្ដែងអញ្ចឹងបើធំណាស់ទៅរៀនអាហ្នឹងរៀនស្ដីរៀនស្ដាប់រៀនមើលស្ដែងមើលឲ្យស្ដែងចាំថាបើមិនទាន់ស្ដែងកុំថារៀនស្ដាប់ឲ្យចេះបើមិនទាន់ចេះកុំអាលមហាកាត់រៀននិយាយឲ្យព្រោះស្ដាប់បើនិយាយមិនទាន់ព្រោះកុំអាលនិយាយឲ្យគេស្ដាប់មែនទេញ៉ែនអូអញ្ចឹងឥន្ទ្រីឆ្វេងស្ដាំទាំងអស់ទាំងឆ្វេងនិងស្ដាំដៃយើងសិនឥន្ទ្រីអញ្ចឹងឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់ណាញ៉ែនអូចាំគេប្រាប់គេមិនហ៊ានប្រាប់យើងទេមែនទេញ៉ែនអូអូសាប់ប្រាប់មើលបើពុទ្ធិអគេណែតូចទៅប្រាប់អ្នកធំហីសុយអ្នកធំបើកែមិនអីទេអ្នកធំមិនកែយើហ្នឹងហឺចង់ប្រដៅឯងធំបងហីសុយខ្ទៀតអត់ការងារធ្វើមែនទេញោមអាហ្នឹងអត់ហ៊ានទេចឹងសុំទោសធរនេះផ្ដាំទៅអ្នកធំទាំងឡាយឲ្យតែធំស្ដាប់ទៅមិនខុសទេញោមគឺត្រូវតែមើលខ្លួនឯងចំណុចខ្លួនឯងហើយជាពិសេសជាគំរូរបស់អ្នកតូចហ្នឹងមកអ្នកធំណាជាគំរូអ្នកតូចអ្នកចាស់ជាគំរូអ្នកថ្មីទំពាំងគឺសម្រាប់ស្នងឫស្សីទេមិនមែនទំពាំងស្នងគុលស្វាយទេពាក្យហ្នឹងតាំងពីដើមអញ្ចឹងហីញោមញាតិញោមដែលលើទំពាំងស្នងគុលស្នោតអរិយអត់ដែលលើទេទំពាំងវាត្រូវស្នងឫស្សីហ្មងអញ្ចឹងអត់មានទំពាំងស្នងគុលស្នោតជុំទំពាំងស្នងគុលកគីទំពាំងមកស្នងគុលទុកទំពាក់អត់មានទេមែនទេញាតិញោមអត់ទេទំពាំងស្នងឫស្សីក្មេងគេស្នងចាស់អញ្ចឹងបើយើងចាស់ទៅធ្វើគំរូឲ្យក្មេងស្នងឲ្យក្មេងគេស្នងតាមគេធ្វើតាមណាស់ញោមណាស់ចុះបើលេងទៅចាស់ហើយលេងចាស់ចាស់ដើរខុសឲ្យលេងទៅហើយឲ្យក្មេងដើរតាមក៏ពិបាកដែរមែនទេញោមណាស់ចាស់ចាស់ហើយលេងបៀឈ្ងុយជាងក្មេងផងលេងផឹកឆ្ងាញ់ជាងក្មេងផងចាស់ហើយលេងចង់ស្ទៀវយើងក្មេងផងហ្នឹងមិនស្រួលគេហៅចាស់ស្ទៀវចាស់ទំនើងនេះសំតោមិនថាញោមញោមហ្នឹងណាស្មានថាចាស់ទំនើងណាញាតិញោមណាញាតិញោមអើយញាតិញោមណែមែនស្ដីឲ្យកុំមុខកញ្ញើនិយាយមែនតើណាញាតិញោមអញ្ចឹងបានព្រះមហាក្សត្រហ្នឹងណាសោយស្រាសោយសាច់សម្លាប់សត្វហើយឲ្យអ្នកចំអិនព្រះស្ងោយធ្វើរាល់ថ្ងៃហើយឲ្យតាសវណ្ណហើយគឺថាត្រូវការសាច់យកមកខ្លែងហើយព្រះរាជកិច្ចចោលទាំងអស់ការងារមានបានសម្រេចទេណាញោមចុះមានណាបដៅឯងអញធំហើយនេះញោមអញផឹករឿងអញស្ដាច់ហើយរីកសម្បត្តិរបស់អញណ៎ណាហ៊ានបដៅឯងសំបីតែអគ្គមហេសីដែលជាប្រពន្ធក៏មិនហ៊ានផងញ៉ែនអូនតាស្រែចូលហើយតាប្រពន្ធមិនហ៊ានផងណាស់ញោមណាស់มันបាច់ព្រះមហាក្សត្រទេតាប្តីយើងធម្មតាហ្នឹងមានលោកប្តីខ្លះតាស្រែចូលហើយលោកប្តីហ្នឹងដឹងតាតោស័កហើយអញ្ចឹងបាច់ដល់ឋានៈធំដុំឋានៈត្រឹមលោកប្តីនៅផ្ទះយើងហ្នឹងពេលសង្វឹងម្ដងដល់ខ្ទេចខ្ទីអស់មកញេទូរស័ព្ទទូរទស្សន៍ឲ្យតែលោកប្តីនឹងវខឹងគឺថាលោកប្តីនឹងបោកខ្ទេចខ្ទីគ្មានសល់
ហើយចាំមើលលោកប្តីស្វាងស្រាគេចាប់ដើមប្រើពាក្យថាបងសុំទោសអូនដែលបងធ្វើមិនគប្បីដាក់គ្រួសាររបស់យើងណាអូនប្រកែកណាអាពាក្យសុំទោសអូនណាស់ញោមណាស់ហើយខ្ទេចអស់ហើយចានមករាវបងសុំទោសអូនចឹងត្រូវគ្នាន້ອງគ្នាទៅទិញចានមករាវទៀតសម្បងឲ្យក្រោយបោកខ្ទេចទៀតបងសុំទោសអូនមិនមែនបងអ្នកបោកទេអូនស្រាអ្នកបោកឲ្យតើហើយទៅខឹងបងអ្ហ្មេចអាងនឹងមនុស្សអាងអាងឲ្យតែឲ្យតែស្រាចូលដឹងតែគ្មានគេប្រកាន់ទេចឹងអានឹងអាងខូចទេចឹងចុះប្រហែលលោកប្តីយើងធម្មតាមិនហ៊ានផងចិត្តតម្រមលោកប្តីដល់ព្រះមហាក្សត្រតើព្រះនាងទេពីនោះនាងតាហ៊ានពីណាមកថ្ងៃមួយរស់សាច់អត់បានញោមអ្នកចំអិនព្រះស្ងោចំអិនហើយរស់សាច់អត់បានតើរស់សាច់អត់បានព្រះរាជាក៏លោកមិនបានទៅសម្លាប់សត្វខ្លួនលោកអញ្ចឹងដឹងតែដល់ម៉ោងដល់ពេលវេលាដឹងថាព្រះរាជារស់ស្រានិងរស់សាច់ណែរស់ស្រារស់សាច់អញ្ចឹងអ្នកចំអិនផុតយកស្រាយកទៅដាក់ថ្វាយហើយស្រេចព្រះមហាក្សត្រផឹកស្រាទេនិយាយផឹកវាខុសហើយសោយស្រាណែសោយដល់ទៅសោយស្រាស្វឹងអត់សាច់ខ្លែងឃើញទេញាតិអូនអញ្ចឹងក៏មិនដឹងថាអ្នកចំអិនផុតហ្នឹងអ្នកចំអិនព្រះស្ងោយថ្វាយព្រះមហាក្សត្រហ្នឹងមិនដឹងលេយ៉ាងម៉េចយករឿងហ្នឹងទទួលដល់ព្រះនាងទេពីដែលជាព្រះរាជាអគ្គមហេសីដើម្បីឲ្យនាងជួយផងថាអត់មានសាច់ទេអស់ហើយទទួលអគ្គមហេសីដល់ទៅអគ្គមហេសីក៏គិតថាអីទេនាងខ្ញុំគិតថាប្រហែលជាអាចដោះស្រាយបានកំភៃឥឡូវយកស្រាយកថ្វាយឲ្យហើយទៅពេលដែលព្រះមហាក្សត្រត្រូវការសាច់ចាំខ្ញុំនាំកូនតូចមួយនេះព្រះរាជកុមារនៅតូចនេះដើម្បីយកទៅដាក់លើភ្លើងកុំឲ្យលោកចាប់អារម្មណ៍ថាលោកស្វែងរកសាច់ប្រកាសជានឹងចាប់អារម្មណ៍កូនក្មេងបលែងជាមួយកូនក៏ភ្លេចនឹកឃើញសាច់ហើយឃើញទេញោមញោមញោមអើយនឹងធ្វើអញ្ចឹងបាទធ្វើអញ្ចឹងយកទៅមែនញាតិញោមដល់ឲ្យយកទៅមែនអាស្រាវាពងសម្បងវារសាច់ខ្លែមិនបានមិនមែនយកកូននឹងមកបលែងឯណាញាតិញោមតមូលក៏កូននឹងមកបោះព្រោះប្រាប់អ្នកចំអិនអាហារទៅណែយកទៅចំអិនណាឃើញទេញោមញាតិញោមអានឹងអំណាចនៃសេចក្តីស្រេកឃ្លានដោយសារនៃការស្រវឹងយើងមិនបានគិតបាត់បង់ជីវិតកូនរបស់ខ្លួនឯងទាំងតែខ្លួនឯងប្រើពាក្យថាមិនដឹងឃើញទេញោមចំអិនឆ្អិនហើយស្រេចយកអាហារសាច់ហ្នឹងទៅគេប្រើស្ដាច់ប្រើយើងអ្នកចំអិនមិនទៅគិតទៅរត់ទៅថាម៉េចយំក៏មិនហ៊ានយំខាត់ក៏មិនហ៊ានខាត់ប្រពន្ធនោះក៏ឃើញសម្លាប់កូនស្រក់ទឹកភ្នែកយំក៏មិនហ៊ាននៅក្បែរសុខចិត្តតែយំនៅទីឆ្ងាយព្រោះវាមានអាប្រភេទស្រាចូលទៅវកាគេលុបវាងប់ទាំងកូនងប់ទាំងឯងនឹងទៀតគ្រោះថ្នាក់ច្រើនណាស់ញាតិញោមស្រុកយើងក៏ចឹងដែរមិនមែនតែសឹកចាំបែកសម័យនោះទេមែនទេញាតិញោមញាតិញោមអើយ
ញាតិខ្ញុំធ្លាប់ឃើញលោកប្តីបែបអញ្ចឹងណាចូលស្រាចូលហើយវាយអត់មានស្គាល់អណានអីណាធ្លាប់លើគេនិយាយបើមិនធ្លាប់ជួបព្រោះលោកប្តីខ្លះខូចណាអញ្ចឹងបានចង់ប្រាប់ថារឿងនេះមិនមែនស្ដីឲ្យអ្នកផឹកទេប៉ុន្តែផ្ដាំផ្ញើទៅលើអ្នកផឹកក៏ព្រោះរឿងហ្នឹងវាអញ្ចឹងដោយសារតែរឿងទោសរបស់អ្នកផឹកហ្នឹងវាអន្តរាយអញ្ចឹងហ៎ហើយដល់ថ្ងៃហ្នឹងគឺថាផឹកហ្នឹងហើយរឿងពេញនិយមរហូតដល់ថាអត់ផឹកអត់មានណារាប់រងទៀតវាទៅជាអញ្ចេះទៅវិញអត់ចេះផឹកចាអាត្មាមានចេះផឹកណាមិនក៏មានញាតិញោមមកបងច្រើនម៉េះគេថាចុះតែយាយទៅតែជំនុំនៃមនុស្សបើអត់ចេះផឹកអត់មានញាតិទេថាត្រូវតែញាតិរបស់អស់លោកក៏ញាតិផឹកដូចគ្នាទេមែនទេញាតិញោមណាណាញោមណាហើយវាអន្តរាយច្រើនធ្វើការងារអីសម្រាប់អត់បានសុខភាពទន់ខ្សោយហើយតាមស្រួលអន្តរាយទ្រព្យសម្បត្តិរហូតដល់អាយុជីវិតទៀតនៅពេលដែលយើងស្រវឹងហើយបើកបរមែនទេញាតិញោមអញ្ចឹងវិលមកព្រះមហាក្សត្រវិញសោយហើយស្កប់ស្កល់ទាំងអស់តើស្កប់ស្កល់អស់ហើយក្លែងសាច់កូននឹងហើយផឹកស្រានឹងស្កប់ស្កល់ផ្ទុំលក់ទៅបងអើយសប្បាយចិត្តអូសប្បាយចិត្តឆ្អែតហើយស្អែកឡើងស្វាងស្រាសួរប្រពន្ធតកូននៅឯណានឹកកូនឃើញណាញោមឯណាកូនយើងនៅឯណាបានប្រពន្ធតកូនឯណាក្រែងព្រះអង្គមួលកកចោលម្សិលមិញឯកូនឯណាសួរប្រពន្ធឆ្លើយមិនសូវតំណងអីកង់អីរឿងអីចេះទៅសួរនាងចំអិនផាត់នោះតែកូនយើងនៅឯណាតែកូនខ្ញុំម្ចាស់ចំអិនឲ្យយកមិញព្រះអង្គមូលកកបោះមកឲ្យខ្ញុំអញ្ចឹងខ្ញុំម្ចាស់ចំអិនឲ្យថ្វាយព្រះអង្គសោយអស់ហើយក្នុងពោះព្រះអង្គហ្នឹងស្អីកូនព្រះអង្គតាបានស្លុតចិត្តឃើញទេខ្ញុំស្លុតចិត្តនៅរន្ធត់ណារន្ធត់ខ្លួនឯងតានេះដោយសារតែគ្រឿងស្រវឹងមិនបានគិតរហូតដល់បំផ្លាញទាំងកូនរបស់ខ្លួនឯងតាំងចិត្តថាចាប់ពីពេលនេះតទៅឈប់ផឹកស្រាហើយបើញ៉ាំងគុណធម៌មិនសម្រេចទេលែងផឹកស្រាបើនៅផឹកស្រាគឺមិនអាចញ៉ាំងគុណធម៌ឲ្យសម្រេចចាប់ពីពេលហ្នឹងទៅតាំងចិត្តអញ្ចឹងឯងរហូតដល់ព្រះរាជានៅពេលដែលអស់កូនម្នាក់ហើយបានដឹកឃើញថាស្រានាំឲ្យអន្តរាយផ្សេងៗរហូតដល់សាច់ញាតិនិងកូនខ្លួនឯងផងណាញោមណាណាញោមណាវិលមករឿងយើងឥឡូវនឹងវិញដូចគ្នានាំឲ្យអន្តរាយច្រើនណាស់មែនទេញាតិញោមច្រើនណាស់ណាញោមញោមក៏មានកូនអ្នកធ្លាប់ផឹកដែរឥឡូវនេះវាទូទៅហើយវាពេញនិយមហើយតែក្រាន់ថាសុខភាពប្រយ័ត្នសុខភាពផឹកបានជាបានហើយឃើញដោះក្បាលពោះឈីងឈីងហ្នឹងអាហ្នឹងថាឯងហ្នឹងបើលយឡើងអ៊ីឈៀអ៊ីឈៀដើរហ្នឹងអូយកូនអញបែបសុខភាពល្អណាក្បាលពោះដោះអើបើជ្រូកឡើងគីឡូអញ្ចឹងវាល្អបានក៏ថ្លឹងសាច់យកលក់មែនទេញោមណាស់នេះមនុស្ស
ជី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 ហ្នឹងមិនមែនល្អទេត្រៀមទៅលុយទុកទៅបើតាតិចទៀតដឹងរឿងហើយណាញោមណាហោមួយទៀតវាអន្តរាយគ្រួសាររោគច្រើនគ្រួសារយើងអន្តរាយឆ្លោះប្រកែកបើមិនអញ្ចឹងចំណាយទ្រព្យធនដើម្បីព្យាបាលរោគក្រុមគ្រួសារខ្លួនឯងបើមិនអញ្ចឹងទេរឿងឆ្លោះតោះតែប្រកែកគ្មានកន្លែងណាចំណេញទេនៅក្នុងសុរានេះអញ្ចឹងរឿងនេះបានជាគតិក្នុងការពិចារណាតាមផ្លូវពធអប់រំខ្លួនឯងនិងសង្គមផងដែរសូមអនុមោទនាចង្ការសម្ដែងធម្មទេសនាចប់សង្ខេបខ្លីប៉ុណ្ណេះលើខ្វះយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់សូមបានសុខចម្រើនប្រសើរយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនា